រៀនអំពីអីទេឃើញតែចំណងជើង Phải bằng ប៉ុន្តែចូលមើលសិនចង់ដឹងថាក្នុងហ្នឹងមានអីចាំមើលថាតើទៅរួចឬអត់អញ្ចឹង คุณ សូ เรา ម ไป ប เรี ង ยน អស់ จั ជួ ด យ จัดสักคลาสให้บ้างปีมนมาบ้าง បាទបងធ្លាប់រៀន2សប្តាហ៍ថ្នាក់អាប់ចិត្តថ្មីបង ก็สดับพอตาม YouTube ตามวิชุตามอะไรเราสดับมัน បាទមកធ្លាប់ស្ដាប់រាល់ថ្ងៃបងស្ដាប់រាល់ថ្ងៃ Thế nào มัน ấy ឆ្នាំ em ហើយ ចូល ស្ដាប់ តាមនេះបានហើយតាចូល ខ្ញុំស្ដាប់ ចូល ដូចជា4-5 ឆ្នាំដែរហើយបង มันอยู่พอบ้านกลางสบาย បាន มันก็บ้านต้นนะบ้านต้นខ្លះហើយบ้านស្ដាប់ បានត្រឹមដោះស្រាយជីវិតប្រចាំថ្ងៃខ្លះបង បានប៉ុណ្ណឹងល្អហើយខ្ញុំពេលខ្លះដោះស្រាយអត់បានផង មានពេលខ្លះទប់អត់បានដែរបងទៅប្រើដែរទៅ ហ្នឹងហើយសា បាទ ធុ អរគុណច្រើន គេបន្តទៀតបាទ បាទខ្ញុំមានតែប៉ុណ្្នឹងទេបង មិនឃើញទៅដាក់ហោះខ្ញុំមួយមកស្រួលខ្ញុំជួយបិទមនុស្សឲ្យ លោកគ្រូគាត់ដាក់លោកគ្រូគាត់អត់ទាន់ឃើញចូល អធិស្ឋានបងប្អូនយើងចូលមកប្រយ័ត្នមនុស្សបន្តិចបាទគឺកន្លែងសំឡេងណារូបមីក្រូហ្វូនហ្នឹងចូលមកយើងចុចបិទទៅខ្វែងទៅបើសិនជាយើងអត់មានអីត្រូវនិយាយចឹងណាសូមជឿអ្នកមីងអូអ្នកមីងលីមមីសូមជឿអ្នកមីងលីមមីបើកមនុស្សទៅតែថ្មី ấy cha thuyết xưa cha kêu rồi đừng con này là đừng con cha nhưng មីងនៅខាងណាដែរ cha nhưng nó nằm vậy cha เราเรียนចិត្តសាស្ត្រអីមុនមកខ្លះ cha thọtខ្លះដែរ បានឆ្នាំដែរ ខ្ញុំចេះតែស្ដាប់តាមលោកគ្រូតាមដានយូរហើយតែមិនទាន់ដែលបានចូលក្រុមទៅវគ្គនឹងដែលលោកគ្រូបើកតាមស្ថាបឋានហើយខ្ញុំចូលតាមដានរហូតចឹងមកតាមពិតគ្រួសារខ្ញុំគាត់តាមដានមួយលោកគ្រូយូរហើយរៀនសូត្របានចេះច្រើនហើយខ្ញុំចេះស្ដាប់តាមគាត់ចឹងទៅដល់ឥឡូវបានចូលផ្ទាល់ជាមួយចាស់តែចាស់ខ្ញុំអរគុណបានប៉ុណ្ណឹងចា ឃើញបងមិនឃើញហើយបន្ត ចាអញ្ជើញបងប្អូនដែលចង់ចូលរួមយោបល់ឬមើលកណ្ដាលនាំសូមលើកដៃក៏បានដែរដើម្បីស្រួលយើងមើលទាំងអស់គ្នាហើយបើអត់ទេអាចហៅឈ្មោះបានទេ សូមជម្រាបសួរ ចា ចាជម្រាបសួរទាំងអ្នកទាំងអស់ទាំងមានលោកម្ចាស់ក៏អត់ទេសូមនមស្ការថ្លែងគុំលោកម្ចាស់សូមគោរពជម្រាបសួរទាំងញាតិគ្រប់រូបខ្ញុំក៏សិស្សថ្មីដែរអរគុណច្រើន អ្នកមីងធ្លាប់សិក្សាពីធម៌ពីមុនមកខ្លះទេអ្នកមីងសុវណ្ណរី គ្រូតាក្មួយធ្លាប់សិក្សាជាង10ឆ្នាំមុនណា អូ 10 ឆ្នាំមុនហើយឥឡូវនេះនៅបន្តសិក្សាទៀតទេឬក៏គ្រប់ហើយ ជាង10ឆ្នាំនៅបន្តតិចតិចរៀនតាមឡានចា រៀនច្បងខ្ញុំហ្នឹងចឹងខ្ញុំទៅរៀនដល់មួយឆ្នាំ រៀនច្បងអត់តែចំណេះដឹងតិចជាងមួយព្រោះអីចាស់ហើយភ្លេចអស់ ចឹងបានពីឥឡូវគេថាចាស់ហើយបានរៀនធម៌ហួសសម័យហើយបាទវានេះហួសសម័យហើយគេជប់រៀនហើយគេរៀនពីក្មេងហើយតែចាស់ទៅរៀនលេងចាំហើយទោះអ្នកមីងចាស់ទៅភាគច្រើនគឺចាប់ភ្លេចទៅវិញ ចា អរគុណច្រើន ចាអរគុណ ឃើញបងចយាមានច្រើនណាស់ថ្នាក់ខ្ញុំក៏មានមួយចយាច្រើនដែរឥឡូវថ្នាក់ទៅព្រឹកមានចយាដែរសូមជើញជួយណែនាំខ្លួន ច
ចាជំរាបសួរ អត់ដឹងថាចាក់យ៉ាខ្ញុំឬក៏មិនមែនទេចាព្រោះខ្ញុំចាក់យ៉ាដែរចា ហ្នឹងហើយចាក់យ៉ាហ្នឹងហើយ អញ្ចឹងចាហ្នឹងហើយជំរាបសួរបងប្អូនទាំងអស់គ្នាក៏ដូចជាអ្នកមីងផងដែរចានឹងអ្នកមីងអ្នកលោកពូណាខ្លះទេចាដោយសារតែខ្ញុំបានចូលរៀនគ្រប់សតិប្បដ្ឋាននិងព្រះអភិធម្មអ្នកដំបូងដែរហើយក៏បានចូលរៀនតាម YouTube លោកគ្រូសានសុជា official ណាចាហើយចូលរៀនពីចិត្តចេតសិកកាត់តរួចហ្នឹងប៉ុន្តែរៀនអត់ទាន់ចប់ទេតែឃើញបងតម្លាក់ចូលថាមានមេរៀនបរិច្ឆេទទី5ក៏ចេះតែចូលទៅគេលោចាប់បានខ្លះចឹងណា ចាហើយក៏មិនមានអ្វីច្រើនទេគ្រាន់តែចូលមកនេះគឺមកណែនាំក៏ដូចជាអរគុណមែនតើសម្រាប់ការបង្រៀនរបស់លោកគ្រូនិងបងធ្វើឲ្យខ្ញុំបានយល់ដឹងពីជីវិតពិតហើយនេះទៅដោះស្រាយផ្លូវចិត្តបានច្រើន ធ្លាប់ពីមុនជាដូចថាមនុស្សរៀងឆាប់ខឹងហើយខឹងចឹងរៀងយូរមកដល់ឥឡូវអត់សូវទេចាខឹងដែរតែរៀងខឹងឆាប់បាត់ ចឹងទៅគឺពធពិតជាអស្ចារ្យមែនតើចា បាទសាធុបងរៀនអភិធម្មហ្នឹងបានប្រមាណវគ្គដែរបានធ្លាប់បានរៀនប្រមាណបរិច្ឆេទខ្លះដែរ ខ្ញុំរៀនក្នុងចិត្តសឹកកាត់តរួចហ្នឹងខ្ញុំរៀនទៅដល់វគ្គទី40ជាងទេហ្នឹងហើយដល់វគ្គ40ជាងគាត់ថាខ្ញុំរៀនអត់បានលំអត់ទេដូចថាខ្ញុំរវល់អញ្ចឹងទៅខ្ញុំបើករៀនបដាធ្វើការងារផ្ទះបដាអញ្ចឹងណាអញ្ចឹងចាប់បានខ្លះអត់ចាប់បានទាំងអស់ទេអញ្ចឹងណាចា បាទសាធុបានខ្លះយកហើយចាប់បានសោះ ចា អរគុណច្រើន ចា តែជូនបងប្អូនថាវគ្គថ្នាក់យើងរៀននេះគឺយើងសិក្សានៅក្នុងបរិច្ឆេទទី5ហើយចឹងហើយបានជាលោកគ្រូបញ្ជាក់នៅ script ខាងក្រោមថាសម្រាប់ថ្នាក់នេះក៏តែបងប្អូនមានដើមទុនសិក្សាពធខ្លះមានន័យថាអាចយល់អំពីចិត្តសឹកបរមត្ថធម៌ទាំង4ខណ្ឌ5ហើយជាដើមយើងដឹងឲ្យយល់បានខ្លះហើយមករៀននៅក្នុងថ្នាក់នេះគឺយើងអាចប្រព្រឹត្តទៅបានហើយដោយសារបរិច្ឆេទនេះរៀងខ្ពស់ដែរប៉ុន្តែមិនហួសវិស័យទេប៉ុន្តែពេលខ្លះបងប្អូនតោងលើការព្យាយាមនិងការប្រឹងប្រែងស្ដាប់តាមដានហើយស្រាវជ្រាវតាមអត្ថកថាអីបន្ថែមទៀតទៅអាចយល់បានហើយមិនហួសវិស័យយើងទេអញ្ចឹងណាបាទខ្ញុំសូមអនុញ្ញាតបងខេងហៅឈ្មោះបន្តទៀតណាបងហើយអ្នកបើកវីដេអូមុនសិនអ្នកអត់បើកវីដេអូប៉ុណ្ណាទៅអ្នកលាក់មុខ សូមអញ្ជើញបងលេងណែនាំខ្លួន រកកន្លែងអានอยู่រត់ឃើញហ្នឹងអញ្ចឹងឲ្យគាត់ចាំបន្តិចសិនអញ្ចឹងរកអ្នកផ្សេង ចាខ្ញុំរកកន្លែង mute ហ្នឹងខ្ញុំចុចលើ mute ហ្នឹងហើយវាចេះតែលោតស្អីគេឡើងមកដល់ពេលខ្ញុំចុចទៅវាចេះតែ unmute វិញ អូខេ វាចេះតែ mute វិញហ្នឹងហើយតែលើ unmute បានហើយចាជំរាបសួរមិត្តធម៌ទាំងអស់គ្នាជាដំបូងជំរាបសួរលោកគ្រូប៉ុន្តែលោកគ្រូអត់តន់ចូលជំរាបសួរលោកគ្រូហើយមិត្តធម៌ទាំងអស់គ្នាចាខ្ញុំសិស្សចាស់ទេខ្ញុំឈ្មោះលេងធ្លាប់រៀនជាមួយលោកគ្រូយូរដែរហើយសិស្សចាស់ហើយប៉ុន្តែចាស់នេះចាស់តសិស្សហើយណាប៉ុន្តែ មេរៀនថ្មីរហូតខ្ញុំអត់នេះហេមេរៀនថ្មីរហូតហ្នឹងហើយគាត់ថាធ្លាប់រៀនមកមានគ្រឹះអភិធម្មខ្លះដែរទៅពេលឥឡូវបើសិនជាមកពធសន្តានាអំពីធរអីទៅខ្ញុំអាចយល់បានច្រើនកាលមុននោះសំបីតែពាក្យស្រាហ្នឹងអត់យល់ផងសំបីតែពាក្យហៅប្រសងដឹងហៅថាម៉េចផងតែឥឡូវយល់បានច្រើនហើយនៅក្នុងអភិធម្មក៏មានគ្រឹះច្រើនដែរហើយពាក់ព័ន្ធនឹងចេតសិកហើយនឹងចិត្តរូបបានខ្លះហ្នឹងហើយគ្រាន់តែថានៅ
សិក្សាបន្តទៀតនិងរាល់ថ្ងៃនេះនៅមានសិក្សាអំពីសតិប្បដ្ឋានចាហើយតទៅថ្ងៃនេះឃើញថាមានថ្នាក់ថ្មីអញ្ចឹងខ្ញុំក៏ចូលរួមមានចិត្តសប្បាយមែនតើដែលថាបានត្រឡប់មកវិញអញ្ចឹងព្រោះអីខ្ញុំចេះតែរវល់អញ្ចឹងទៅអត់មានបានរៀនទៅអញ្ចឹងតម្លាក់ច្រើនអញ្ចឹងបាត់ក៏ច្រើនដែរធម៌ដែលយើងត្រូវរៀនហ្នឹងត្រូវតែរៀននិយាយទៅត្រូវតែរៀនឲ្យតាមដានវារាល់ថ្ងៃបើមិនអញ្ចឹងបាត់អស់លីងចាហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងចូលរួមអរគុណ ចាសូមអរគុណដែរសូមអញ្ជើញបងមិនដឹងបងស្រីបងប្រុសឯងឈ្មោះគុណមួយស្រីហ្នឹងសូមអញ្ជើញអូបងស្រីបងប្រុសអីច្រឡំជំរាបសួរអ៊ំ បើអត់ចេញសូមទោសចាសូមគោរពនមស្ការគុណព្រះរតនត្រ័យដោយសេចក្តីគោរពសពការទាំងពួងសូមគោរពលោកគ្រូសូមគោរពបងធម្មយធម្មទាំងអស់នៅទីណាក៏សូមធ្វើការគោរពរាប់អានទាំងអស់គ្នាចាខ្ញុំក៏ធ្លាប់បានស្ដាប់លោកគ្រូតាមការសិក្សាចេះតាមដានរឿយតែមិនបានជាប់ទេចាស្ដាប់ជាពិសេសស្ដាប់បងទាំងអស់ឡើងចាំសម្លេងតែមិនចាំឈ្មោះចាសូមធ្វើការគោរពទាំងអស់គ្នាចាសូមធ្វើការណែនាំផងសេះទៅតែចេះហ៊ានបង្ហាញមុខទេកន្លងមករៀនតែក្រៅថ្នាក់ទេចាហើយក៏ធ្លាប់រៀនចិត្តសឹករូបហើយខ្លះមកតែឡើងចង់ភ្លេចវិញទៅហើយចាអរគុណសូមបងទាំងអស់ជួយណែនាំជួយបង្ហាញជួយប្រាប់ផងពួកអីវិធីមុតសង្ឃៈនេះខ្ញុំអត់ដែលបានរៀនទេចាសូមអរគុណច្រើនគ្រប់លា ចាអ ក៏ រគុណ រៀនវិធីណាខ្លះលោកយាយ ទ្របរៀនតែចិត្តសឹកអីចឹងទៅហើយបរិច្ឆេទទី4នេះបានស្ដាប់ខ្លះចឹងទៅស្ដាប់ដល់ច្រើនចាហើយมันមានសេចក្តីក្លាហានថានិយាយទេនិយាយទៅថាបង្ហាញខ្លួនទេព្រោះអីចូលមកចឹងมันរៀងភ័យដែរ ហើយស្ដាប់រាល់ថ្ងៃទៅចាំខ្លះទៅតែមិនថាដូចចាំអស់ដីហើយក៏មិនហានក្នុងការនិយាយអីទេថានៅតែស្ដាប់អញ្ចឹងអាការនិយាយហ្នឹងមិនទាន់រត់ដូចថាមាត់ធ្លាប់និយាយអញ្ចឹងណារឹងនិយាយទៅខ្លាចខុសចាអរគុណច្រើនចាសូម សាធុអរគុណច្រើន សូមអញ្ជើញបងសាវលីថាច់ឃើញគាត់ចូលយូរសូមបងអញ្ជើញណែនាំខ្លួនបង បងជួយបញ្ញូតសិនបងជួយអានបញ្ញូតសិនបាទជើញ សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំមកពីកម្ពុជាក្រមបាទតាមបានសិក្សាតាមនោះបានពីឆ្នាំនេះហើយបាទតាមរយៈទូរបស់គ្រូនឹងក៏បានយកថាក៏បានជួយដល់សិទ្ធិប្រធាននិងជួយដល់ក្នុងថ្នាក់វត្តជាទីក្រាននឹងដែលបាទសូមបងប្អូនទាំងអស់គ្នាជួយណែនាំបាទមិនសើបនិយាយមិនមកទេបាទសូមអរគុណបាទ ចាអរគុណច្រើនបងធ្លាប់បាន រៀងដាច់ បងធ្លាប់បានសិក្សាអភិធម្មខ្លះទៅបងអីចិត្តចេតសិក បាទធ្លាប់បានសិក្សាបានជាតិទី1ទី2ទី3បាទហើយនឹងគឺទៅទៅប្រធានដែរបាទ ចារីករាយដែលបានបងប្អូនខ្មែរកម្ពុជាក្រោមយើងចូលរួមជាមួយគ្នា បាទ ចា បាទសូមអរគុណបាទ ចាសូមអញ្ជើញសិស្សចាស់ណែនាំខ្លួនដែរទៅតែថ្មីអត់ចាស់ណែនាំថ្មីស្គាល់ផងបងអូនីទីនអញ្ជើញអូន ខ្ញុំបើបញ្ញូតជួយបងជើញចុចអានបញ្ញូត You are not allowed to រហូតខ្ញុំ អូរតនាអូនអញ ភាសាយើងបិទបញ្ញូតអបាទ
ចាជាបឋមនេះខ្ញុំសូមនមស្ការដល់គុណបរតនត្រ័យដែលជាគុណដល់ភាសាពុទ្ធលើលោកសូមនមស្ការគុណម្ចាស់គ្រប់អង្គជម្រាបសួរលោកគ្រូក៏ដូចជាបងឆេងក៏ដូចជាញាតិធម៌ទាំងអស់ដោយក្តីគោរពជ្រះថ្លាសពសំការនាងខ្ញុំឈ្មោះកងឌីទីនតកូលកងហើយនិយាយទៅបានចូលសិក្សាជាមួយនឹងលោកគ្រូអត់ទាន់បានមួយឆ្នាំនេះក៏ប៉ុន្តែខ្ញុំធ្លាប់រៀននៅក្នុង YouTube តាក់ទងមេរៀនចិត្តចេតសិករូបអីហ្នឹងចប់អស់ហើយទាំងជាពិសេសចិត្តចេតសិកហ្នឹងទាំង58 clip នៅក្នុង YouTube ហ្នឹងចារៀនចប់ហើយសតបដ្ឋានរៀនបានខ្លះហើយនិយាយទៅមានអីខ្លះចេះចែករំលែកជូនដល់ញាតិធម៌ទាំងឡាយដើម្បីរំលឹកទៅដល់មេរៀនដែលបានរៀនហើយព្រោះអ្វីដែលរៀនហើយបើសិនជាយើងមិនបានយកមកពិភាក្សានឹងអាចភ្លេចណាហើយនេះខ្ញុំមានចំណាប់អារម្មណ៍មួយតាក់ទងទៅនឹងបងអូនប្រុសឈ្មោះឈឿនរតនាខ្ញុំសូមសរសើរគាត់ដោយស្មោះដោយសារគាត់បានរៀនខ្លះហើយគាត់ថាគាត់អាចដោះស្រាយក្នុងជីវិតបានណាខ្ញុំសរសើរគាត់ខ្លាំងមែនទែនព្រោះការចេះការរៀនធម៌មិនមែនថាយើងនឹងតតែរៀនបានច្រើននេះសូមរាល់គាថារបស់ព្រះអង្គណាក្នុងមួយគាថារបស់ព្រះអង្គហ្នឹងគឺសិតតែរំលឹកនៅក្នុងការមិនប្រមាទមានន័យថារំលឹកនៅការឲ្យយើងនឹងមានសតិប៉ុន្តែត្រង់ថាយើងមានដោយសារការចាត់ប្រកាន់របស់យើងណាចឹងទេនេះខ្ញុំសូមបន្តិចទៀតនេះខ្ញុំសូមលើកសំណួរបើសិនជាលោកគ្រូយើងអត់ទាន់បានចូលទេព្រោះខ្ញុំមានចំណាប់អារម្មណ៍អ្វីដែលគាត់មានប្រសាសន៍មុនហ្នឹងខ្ញុំសរសើរមែនតើគាត់ថាងអាចរៀនធម៌ហើយអាចយកមកដោះស្រាយជីវិតប្រចាំថ្ងៃបានហ្នឹងអញ្ចឹងការដោះស្រាយហ្នឹងដោះស្រាយរបៀបម៉េចអញ្ចឹងណាព្រោះថាយើងកន្លងមកការដោះស្រាយច្រើនតែដោះស្រាយយកចង់និយាយថាដាក់បន្ទុកឲ្យគេរហូតច្អល់ឲ្យគេរហូតជាបញ្ហាគ្រប់យ៉ាងគឺគេទាំងអស់អញ្ចឹងណាអញ្ចឹងសូមខ្ញុំសូមចូលរួមទៅប៉ុណ្្នឹងគ្រាន់តែមានចំណាប់អារម្មណ៍ហើយសូមកោតសរសើរគាត់ឲ្យស្មោះមែនព្រោះរៀនហើយអាចដោះស្រាយបានមានន័យថាប្រកែនឹងនិយាយអញ្ចឹងទោះបីបានតិចឬបានច្រើនគឺល្អខ្លាំងមែនតើនៅពេលដែលយើងរៀនហើយយើងយកមកបដិបត្តិមែនតើអត់មានយើងទេគ្រាន់ថាជាសមត្ថៈទាំងអស់ហ្នឹងគ្រាន់ថាយើងនិយាយឲ្យបានយល់ណាហើយរីករាយតែបានស្គាល់បងប្អូនទាំងអស់គ្នាចាអ៊ំពូមីងទាំងអស់គ្នាចារីករាយហើយសង្ឃឹមថាយើងនឹងមានចំណេះតិចតួចហ្នឹងយើងអាចចែករំលែកគ្នាទៅវិញទៅមកដើម្បីកាត់ការប្រកាន់នៅក្នុងលោកហ្នឹងឲ្យឃើញថាមិនមែនជាសត្វមិនមែនជាបុគ្គលទេអានេះជាហៅថាជាទោសរបស់វត្តដាក់ណាកុំឲ្យថានរណាគេសាងកំហុសអីថាអូអ្នកនោះខុសនេះត្រូវខ្ញុំនេះរៀនបកកែនោះរៀនមិនសូវចេះមិនសូវចាំដើម្បីគ្មានសត្វគ្មានបុគ្គលអីទេកុំឲ្យយើងប្រកាន់ថាមានសត្វមានបុគ្គលគ្រប់យ៉ាងសិតតែជាធម៌កើតទេអញ្ចឹងណានៅពេលដែលយើងដោះអាកម្មកម្មមួយនឹងចេញជីវិតយើងចាប់បានមានសុខកន្លែងហ្នឹងហើយកុំដោះគេដោះចិត្តដោះខ្លួនឯងវិញធ្វើបានប៉ុណ្ណឹងគឺអស្ចារ្យហើយធម៌គឺជួយបានហើយនឹងចាស់សូមអរគុណច្រើនបងឆេងសូមជូនឱកាសដល់ញាតិធម៌ផ្សេងសូមអរគុណចាអរគុណច្រើននេះទីអរគុណសូមជឿញាតិធម៌យើងបន្តទៀតមានខ្ញុំឃើញអ្នកថ្មីគាត់បើករូបដែរឈ្មោះសៀងច័ន្ទម៉ៅបងអូនប្រុសសៀងច័ន្ទម៉ៅខ្ញុំអញ្ជើញអូនអត់លើអីជម្រាបសួរអ្នកគ្រូជម្រាបសួរពូមីងទាំងអស់គ្នាខ្ញុំបាទឈ្មោះសៀងច័ន្ទម៉ៅជាអ្នកខេត្តបាត់ដំបងឆ្នាំនេះមានអាយុ26ឆ្នាំដែលបានចូលរៀនអភិធម្មជាមួយអ្នកទាំងអស់គ្នានិងលោកគ្រូសន្តិជាសប្តាហ៍ខ្ញុំបានរៀនអភិធម្មខ្លះដែរបានមើលសភៅពលគ្រូចិត្តចេតសិកហ្នឹងយល់ខ្លះពីគេថាយល់ពីវារៀនមេរៀនចិត្តចេតសិកហ្នឹងវាតាក់ទងមួយនឹងសិល5ហ្នឹងគេថាដឹងថាវាជាហេតុនាំឲ្យដាច់សិល5ហើយគុណប្រយោជន៍នៃសិលហ្នឹងហើយបានមើលសភៅខ្លះដែលលោកគ្រូនិពន្ធមកដូចជាដំណើរជីវិតពិតត្រូវការធម៌បាទហើយរាល់ថ្ងៃក៏រៀននៅសក្យបុត្រអភិធម្មមូលដ្ឋានបានខ្លះចាអរគុណច្រើនបងអូនតែបានជួយអញ្ចឹងបានន័យថាបងអូនអាចចេះដឹងច្រើនហើយជាងពួកបងទៀតអញ្ចឹងកុំហៅបងអ្នកគ្រូអីហៅឈ្មោះអញ្ចឹងក៏បានដែរអរគុណច្រើនចាសូមអរគុណអូន
បាទ ចាជាបន្តទៀតសូមអញ្ជើញឈ្មោះងួនឆេងអ៊ីមបងអូនស្រីងួនឆេងអ៊ីមអញ្ជើញ ចាសូមគោរពជម្រាបសួរលោកគ្រូព្រមទាំងរៀមច្បងទាំងអស់គ្នាចា សូមបងអូនចូលរួមប៉ុណ្ណឹង បាទជម្រាបសួរឲ្យក៏ស្ងាត់ទៅបងឈេងអ៊ីមណែនាំខ្លួនតិចមើលបាទរៀននៅណាកន្លែងណាខ្លះហើយចូលសិក្សានេះបានឆ្នាំហើយជើញបាទ ចាបើបើកបញ្យល់អត់បានចាលោកគ្រូខ្ញុំ បាទហើយកុំបិទវិញណាបាទ ចាខ្ញុំរៀនជាមួយលោកគ្រូរតនៈជាមួយអ្នកគ្រូជាមួយម្ចាស់គ្រូយុនជីតែត្រឹមតែរៀនបរិច្ឆេទទី1និងទី2ទី3ឥឡូវទី3និងទី6រៀនហើយតែអានេះអត់ដែរបានរៀនទេបរិច្ឆេទទី5នេះគឺថ្មីតែម្ដងលោកគ្រូ តែប៉ុណ្ណឹងទេលោកគ្រូចា ចាអញ្ចឹងជាបន្តទៀតសូមអញ្ជើញបងប្រុសសៀងវ៉ា សឿងរ៉ាបាទ សៀងរ៉ាសៀងវ៉ាសូមទោសចាសូមអញ្ជើញ បាទជាដំបូងសូមនមស្ការសង្ឃគ្រប់អង្គដែលមានវត្តមាននៅគ្រប់នេះនិងសូមជម្រាបសួរបងទាំងអស់នៅក្នុងក្រុមសម្រាប់ខ្ញុំឈ្មោះសឿងរ៉ាមែនទែនទៅខ្ញុំដែរបានរៀនជាមួយនឹងលោកគ្រូដែលផ្ទាល់ទេបានរៀនតែតាម YouTube ហើយនឹងបានស្ដាប់តាម live ស្គាល់បងឆេងអីច្បាស់បងឆេងអត់ស្គាល់ខ្ញុំណាស្គាល់បងនេះទីនបងបាទបងចំណាហើយខ្ញុំស្គាល់ច្បាស់ដោយសារតែខ្ញុំស្ដាប់រឿយហើយជាពិសេសនេះស្គាល់ច្បាស់ជាងគេលោកគ្រូតែលោកគ្រូអត់ស្គាល់ខ្ញុំដែរមុនបានទៅជួបគាត់ម្ដងនៅសច្ចាបុត្រហ្នឹងទៅបានសួរសំណួរគាត់ពី3សំណួរហើយមួយទៀតស្គាល់បងហងហូខ្ញុំបានចាក់តងតាមគាត់ទៅសួរនាំគាត់បានមួយចំនួនហើយថ្ងៃនេះទៅឃើញលោកគ្រូដាក់ក្រុមថ្មីហ្នឹងតាមពិតខ្ញុំជាប់ធ្វើការទេតែថ្ងៃនេះតនេមួយខែខ្ញុំតនេមួយខែខ្ញុំរវល់អញ្ចឹងរឿងរៀនហ្នឹងប្រហែលជាមិនបានជាប់លាប់ទេតែគាត់ថាផ្លាច់ខាតយើងស្ដាប់ខាងក្រៅអីខ្លះហើយប្រវត្តិនៃការរៀនសូត្ររឿងពធនេះមែនតើទៅខ្ញុំរំលឹកទៅខាងដើមបន្តិចពាក់ព័ន្ធនឹងកាលពីកូវីដខ្ញុំបានដោយសារជាប់រវល់ធ្វើការខ្ញុំជាគ្រូបរិញ្ញាក៏ប៉ុន្តែពេលដែលមុនកូវីដហ្នឹងបរិញ្ញាច្រើនអីទៅក៏មិនដែលបានចាប់អារម្មណ៍រឿងថាត្រូវរៀនធម៌អីមិនដែរក៏ប៉ុន្តែពេលកូវីដនេះគេបិទគេ lockdown ទៅអញ្ចឹងតនេះនៅផ្ទះហើយក៏ជួបលោកគ្រូម្នាក់នៅសាលាខ្ញុំគាត់មានសភៅមីលិនផ្ទះនោះអញ្ចឹងគាត់ឲ្យខ្ញុំអានមកកូវីដហ្នឹងមក lockdown 2020ហ្នឹងអានទៅក៏មានការចាប់អារម្មណ៍ហើយក្រោយមកនឹងទៀតក៏បានស្ដាប់រឿយមកបន្តមកទៀតបានទៅយកសភៅពីប្រហែលជាខ្ញុំអត់ស្គាល់បងសុកតូកាលហ្នឹងខ្ញុំទៅយកពីគាត់ដូចជា2021អីមិនដឹងណានៅស្ទឹងជ័យទៅរកគាត់ទៅមកឃើញតែចោះឡើងអាសភៅលោកគ្រូកាលពីលោកគ្រូនៅជាវិជ្ជាបញ្ញាសាស្ត្រជាតិហ្នឹងលោកចែកសភៅហ្នឹងដែរអញ្ចឹងខ្ញុំយកបានសភៅហ្នឹងយកពីដូចប្រហែលជាបងសុកតូហ្នឹងកាលហ្នឹងខ្ញុំអត់ស្គាល់គាត់ដែរហើយក៏បានរៀនសូត្របដាមកតែមិនច្បាស់អីទេមែនទេទៅចិត្តចេតសិកហ្នឹងបានតែរៀនតែបើរៀនអត់បរៀនហ្នឹងអត់ច្បាស់ដោយលោកគ្រូមានសាស្ត្រអញ្ចឹងជួនកាលចេះហើយផ្លេចវិញចេះហើយផ្លេចវិញអញ្ចឹងថ្ងៃនេះមានឱកាសបានបង្ហាញមុខឲ្យបងស្គាល់ហើយក៏សូមជាទីពឹងសួរកន្លែងណាមានចម្ងល់អីទៅសូមសួរផងពួកខ្ញុំហ្នឹងអត់បានរៀនសូត្រ
បានជ្រើសជ្រះអីគេរៀនតាមសិស្សកន្លែងថ្នាក់បាទសូមអរគុណ ចាសូមអរគុណច្រើនបងហើយជាបន្តទៀតនេះសូមអញ្ជើញអូនសុច័ន្ទអណ្ឌ្រេសូមអញ្ជើញអូនតារាឲ្យមិញអូន អញ្ជើញសិស្សចាស់បាទ ចា មុខក៏ចាស់ដែរអញ្ជើញបាទ ចាបងបងគឹមហងងអញ្ជើញបងសុច័ន្ទដូចទៅណាបាត់ហើយអត់ឃើញសូមអញ្ជើញបងអូមកវិញហើយឥឡូវពីរអ្នកហ្នឹងអ្នកណាទៅមុនទៅក៏បានដែរតែយើងអញ្ចឹង អានេះមិនកំហងមុនចា ឥឡូវសូមអញ្ជើញបង ចា គឹមហង ជាបឋមសូមនមស្ការដល់គុណព្រះរតនត្រ័យម្ដងទៀតសូមថ្លែងគុំព្រះសង្ឃគ្រប់ព្រះអង្គទាំងក្នុង Zoom ទាំងនៅតាម Live ហើយសូមជម្រាបសួរញាតិធម៌ទាំងអស់ដូចជាមិនបាច់ណែនាំទេខ្ញុំគ្មានអីពិសេសផងគឺថាចាស់តែឈ្មោះទេប៉ុន្តែចំណេះដឹងវាសញ្ញាវាអត់ទៀងវាកើតហើយរលត់កើតហើយរលត់ជួនកាលទៅវាសតិវាតាមអត់ទាន់ត្រូវបានអកុសលចិត្តវាយក្រោកជានិច្ចកាលដែរខ្ញុំគិតថាវាធម្មតាអ្នកណាក៏ជួបតែអញ្ចឹងប៉ុន្តែស៊ីសូលលើការសន្សំបើយើងសន្សំលើការរលឹកដឹងញយទៅវានឹងអាចវាយយកទីតាំងអកុសលទៅវិញខ្លះជាទូទៅខ្ញុំសម្គាល់ឃើញខ្ញុំខ្លួនផ្ទាល់ពេលទៅបនទីណាក៏ដោយអត់មិនប្រកាសថាបានមហាកុសលទេជួនកាលបានតែអកុសលទី1ទៅដើរកន្លែងស្អាតខ្ញុំជក់ចម្ពាក់នឹងរោងដែលធំហ្នឹងមានការភ្ញីស្អាតហ្នឹងជក់ចម្ពាក់ទី2ថតរូបមើលឲ្យអត់ស្អាតថតម្ដងទៀតអាហ្នឹងអកុសលហើយខ្ញុំច្បាស់ដូច្នេះហើយខ្ញុំទៅវិធីធំមកវិញគេថាហើយទៅទីបនយ៉ាងស្ក្រឹកក្រែងមកវិញអត់ជូនបនបានបនច្រើនខ្ញុំច្បាស់ខ្លួនឯងថាខ្លួនឯងអត់បានមហាកុសលច្រើនព្រោះអីទៅបនធំខ្ញុំពិបាកនឹងកងចិត្តបើមិនលោភៈក៏ទៅធំបនក៏ទៅដែរណាខ្ញុំនិយាយដោយត្រង់ទៅសពោតទុំបច្ចេតដីបាញ់កម្មជ្រួចបឹងដំបងខ្ញុំភ័យខ្ញុំដឹងថាចិត្តភ័យនឹងអីគេអកុសលពេញទីហ្មងអញ្ចឹងនិយាយថាអស្ចារ្យប៉ុន្តែខ្ញុំបែរជាកើតតោសៈមូលចិត្តអ្នកទាំងអស់គ្នាគិតមើលថាវាអស្ចារ្យអត់ចំពោះខ្ញុំអត់ទេគឺកើតអកុសលហើយដូច្នេះខ្ញុំពិបាកក្នុងការកងចិត្តពេកខ្ញុំទៅវិធីធំអញ្ចឹងហើយបើអត់ចាំបាច់ទេខ្ញុំអត់ទៅទេព្រោះអាចមានលុយយើងនិយាយថាបច្ច័យខ្ញុំផ្ញើគេចូលហ្មងបើអត់ចាំបាច់ត្រូវទៅអីខ្ញុំសុខចិត្តនៅផ្ទះធ្វើចិត្តតាមចិត្តហើយក៏ធ្វើអ្វីដែលជួយបានកុមារកព្រាចង្ហាន់ព្រះសង្ឃតាមវត្តអត់ល្បីបើវត្តល្បីទៅជាប់ចម្ពាក់ហ្នឹងឈ្មោះវត្តល្បីហ្នឹងទៀតតាមម្ចាស់វត្តឡាយទៅឃើញរូបទៅគេតាមផ្លូវគេជួបទៅគេថាអូខ្ញុំឃើញបង្ហាញនៅវត្តនេះដំបងអីធ្វើចិត្តអត់ទាន់ទៅមិនមហាកុសលជាប់ចម្ពាក់គេឃើញរូបយើងស្អាតហ្នឹងចាដល់ខ្ញុំនេះជាការចែកម្លែកខ្ញុំដល់ច្រើនទៅគឺមហាកុសលកើតតិចអកុសលវាយលុកយកទីតាំងរាល់ថ្ងៃអញ្ចឹងហើយខ្ញុំសូមចែកម្លែកថាអញ្ចឹងកល្យាណមិត្តប្រសើរខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលធ្វើកល្យាណមិត្តជាមួយខ្ញុំអរគុណអរគុណ ចាសូមអរគុណបងចាអរគុណដែលបានចែកម្លែកបងសូមអញ្ជើញបងគុនធាហ៊ីនប្អូនគុនធាហ៊ីនឃើញចូលទៅចូលម្ដាយអញ្ជើញអូន អនុញ្ញាតបាទ ចានមស្ការគុណម្ចាស់គ្រប់ព្រះអង្គជំរាបសួរលោកគ្រូជំរាបសួរធម្មញាតិទាំងអស់នៅក្នុងក្រុមចាខ្ញុំឈ្មោះហ៊ីនគុនធាខ្ញុំបានសិក្សាធម៌ចិត្តចេតសិករូបហ្នឹងបានខ្លះបានមកគេហៅបានមកត្រួសមានន័យថាមិនទាន់ជាយល់ជាក់លាក់ទេហើយបានតិចមែនតើការសិក្សាធម៌នេះដោយសារថាយើងរៀនមិនមែនជាអ្នករៀនពេញម៉ោងហ្នឹងហើយអញ្ចឹងយើងរៀនក្រៅពីកិច្ចការផ្សេងការងារដែលរកទទួលទានចិញ្ចឹមជីវិតហ្នឹងយើងបានមកសិក្សាធម៌ហើយការសិក្សាធម៌ហ្នឹងគឺចាប់ផ្ដើមដំបូងបំផុតគឺបានស្ដាប់លោកគ្រូពេលដែលលោកគ្រូនៅជាព្រះសង្ឃថាចាប់ផ្ដើមស្ដាប់ទៅឃើញថាពធដែលលោកគ្រូបានលើកឡើងហ្នឹងប្លែកពីអង្គដទៃអញ្ចឹងតាមដានស្ដាប់រឿយមកក៏ធ្វើឲ្យចំណាប់អារម្មណ៍ក្នុងការរៀនអញ្ចឹងមិនមែនចាប់ផ្ដើមមករៀនតែម្ដងគឺចាប់ផ្ដើមពីការស្ដាប់
ណាការស្ដាប់គេហៅស្ដាប់លពេះលប៉ោះអីអញ្ចឹងទៅដល់ពេលយើងចាប់ផ្ដើមរៀនទើបឃើញថាគុណតម្លៃនៃពធហ្នឹងពិតជាអស្ចារ្យខ្លាំងហ្នឹងហើយពធពិតជាអាចដោះស្រាយបានគ្រប់រឿងមែនហើយដូចបងហុងងលើកឡើងហើយធម្មយានលើកឡើងមុនអញ្ចឹងមានន័យថាយើងលែងសូវមើលទោសគេហើយយើងចាប់ផ្ដើមមើលពីទោសខ្លួនឯងថាកើតអកុសលយ៉ាងម៉េចអកុសលកើតឡើងយ៉ាងម៉េចទោសៈយ៉ាងម៉េចលោភៈយ៉ាងម៉េចយើងចាប់ផ្ដើមគេហៅថាមើលខ្លួនឯងឲ្យច្រើនជាងអ្នកដទៃទើបអាចរួចខ្លួនបានហ្នឹងហើយអញ្ចឹងការសិក្សាពធពិតជាមានសារៈសំខាន់ហើយការសិក្សាយើងឃើញថាយើងគេហៅស្គាល់ខ្លួនឯងណាស្គាល់ខ្លួនឯងព្រោះពេលដែលសភាពមោហៈឬក៏ទួងវែងកើតឡើងហ្នឹងយើងអាចនឹងគេហៅថាយល់ខុសពីខ្លួនឯងដែរគិតថាខ្លួនឯងប្រសើរខ្លួនឯងល្អអញ្ចឹងណាជួនកាលសិក្សាធម៌បានមួយរយៈក៏គិតថាមើលឃើញគេសិតតែខុសឯងត្រូវតែឯងអញ្ចឹងហ្នឹងហើយតែពេលសិក្សារឿយៗយូរទៅយើងនឹងឃើញថាគ្មានអ្នកណាខុសហើយក្រៅពីខ្លួនយើងតែពិតយើងសម្លឹងទៅលើអ្នកដទៃច្រើនជាងខ្លួនឯងអញ្ចឹងហើយធ្វើឲ្យយើងមានសេចក្តីទុក្ខច្រើនហ្នឹងហើយអញ្ចឹងបកមកមើលខ្លួនឯងវិញយើងនឹងឃើញថាសេចក្តីសុខរកបានដោយងាយនៅក្នុងខ្លួនរបស់យើងឯងពេលណាដែលយើងដឹងថាយើងមានកំហុសយើងឃើញថាអបាយភូមិហ្នឹងយើងនៅឡើយយើងនឹងសង្វេគខ្លួនមែនតើហ្នឹងហើយអញ្ចឹងយើងនឹងឃើញទោសរបស់ខ្លួនឯងកាន់តែច្រើនអញ្ចឹងសូមអរគុណនិងអរគុណចាសូមអរគុណបងអូនក្នុងការចែកម្លែកអរគុណច្រើនបងសូមអញ្ជើញបងអ្នកមីងរដ្ឋធីតាសូមអញ្ជើញអ្នកមីងសិស្សថ្មីអ្នកមីងអញ្ជើញអនុញ្ញាតអ្នកមីងអូនលឿនណាអូនបាទអ្នកមីងចុចតែម្ដងបានហើយកុំចុចពីរដងបិទវិញបាទចាបងចាលឿនហ្នឹងហើយជំរាបសួរខ្ញុំដែលបានរៀននេះហ្នឹងមកហ្នឹងវាច្រើនដែរក៏ប៉ុន្តែគ្រាន់តែរៀនទៅវាអត់ទាន់ចេះអីទេរៀនអភិធម្មហ្នឹងណារៀនទៅរៀនមកតែខ្លួនឯងជាមួយលោកគ្រូតាម YouTube អីចឹងអូនអត់បានរៀនផ្ទាល់ទេតែទៅរៀនដែលផ្ទាល់ហ្នឹងគឺថ្ងៃសៅរ៍ណាហើយនៅថ្ងៃអាទិត្យក៏ខ្ញុំបានរៀនដែរចាថ្ងៃអាទិត្យហ្នឹងខ្ញុំចូលបាន3ដងហើយខ្ញុំក៏មិនសូវជាចេះជាយល់អីទេគេហៅថាសិស្សថ្មីអញ្ចឹងណាហើយអញ្ចឹងឃើញលោកគ្រូបើកថ្មីហ្នឹងក៏ចង់ចូលទៀតហើយអញ្ចឹងទៅសូមជួយប្រាប់ជួយបរៀនផងចាអត់ទាន់ដឹងថាហ្នឹងជាស្អីអាហ្នឹងជាអីអត់ទាន់ដឹងទេស្ថាបដ្ឋាននោះអាហ្នឹងខ្ញុំរៀនចេះឆ្លើយជាអីតាមលោកគ្រូតាមអ្នកគ្រូអីដាក់មកហ្នឹងខ្ញុំចេះតែឆ្លើយទៅក្នុងហ្នឹងដែរចាហើយខុសត្រូវអីហ្នឹងមិនទាន់ដឹងទេអញ្ចឹងណាចាគ្រាន់ចែករំលែកប៉ុណ្ណឹងឯងចាសូមអរគុណមិញជម្រាបសួរមិញអត់បានលឺដោយសារចុចនេះអត់ទាន់ចេញចាអញ្ចឹងអរគុណច្រើនជម្រាបលាចាសូមអរគុណច្រើនអ្នកមីងអញ្ចឹងជាបន្ទាប់ទៀតសូមអញ្ជើញបងដួងច័ន្ទបងស្រីដួងច័ន្ទជំរាបសួរលោកគ្រូជំរាបសួរញាតិធម៌ទាំងអស់គ្នាខ្ញុំបានចូលរៀនជាមួយក៏លើកមុនរៀនតាម YouTube ដែរចិត្តសឹករូបហើយក្រោយមកបានចូលរៀនជាមួយក្រុមលោកគ្រូបាន1ឆ្នាំជាងហើយតាមពិតទៅរៀនដល់បានចាប់4បរិឆេទ5បរិឆេទចិត្តសឹករូបប្រកណ្ឌកៈសង្ឃៈហើយវិថីសង្ឃៈយើងទៅរៀនចាប់ហ្នឹងរៀនយូរទៅក៏ដូចជាថាចេះក៏ដូចជាមិនចេះបញ្ហាជួបរាល់ថ្ងៃទៅដល់ណាក៏កិច្ចមិនផុតពីទ្វារ6ហ្នឹងតាមរយៈឃើញលើធំក្លិនដឹងរស់ដឹងផលថាពៈហ្នឹងហើយសំខាន់ថាពេលដែលយើងលើពេលដែលយើងឃើញតើគ្រាន់តែថាមានសតិដឹងថាការដែលយើងឃើញហ្នឹងតើយើងជាអ្នកឃើញឬមួយក៏ចិត្តជាអ្នកឃើញតាមរយៈចក្ខុវិញ្ញាណជាអ្នកឃើញឬមួយក៏យើងជាអ្នកឃើញហើយឬជាសោតវិញ្ញាណ
ត្រជាជាអ្នកលឺឬមួយក៏យើងប្រកាន់ថាយើងខ្ញុំលឺខ្ញុំឃើញប៉ុន្តែតាមការពិតបើអត់មានចក្ខុប្រសាទទរូបទេអត់មានសោតវិញ្ញាណទេយើងមិនអាចឃើញហើយយើងក៏មិនអាចលឺដែរប៉ុន្តែការប្រកាន់របស់យើងគឺអាសវៈហ្នឹងដែលយើងមានគ្រប់គ្នាតកតងអាសវៈទាំង4ហ្នឹងក៏យើងគិតថាខ្ញុំជាអ្នកឃើញអ្នកលឺហើយក៏លើមុនដោយខ្ញុំតកតងក្រុមគ្រួសារសាច់ញាតិអញ្ចឹងគាត់ចេះតែខឹងថាកុំឲ្យខ្ញុំរៀនទៅ stress នាំទៅកើតទុកច្រើនមើលកូនស្ដាប់ចម្រៀងអីអញ្ចឹងទៅវាធូរជាងហើយខឹងលោកគ្រូឲ្យខ្ញុំរៀនចេះថាជេរលោកគ្រូថាស្ដាប់ចាញ់បោកគ្រូនឹងបានទៅអីទៅរៀនចិត្តសាស្ត្របាន2ឆ្នាំថាលោកគ្រូរៀនផ្នែកចិត្តសាស្ត្របានរៀនចិត្តសាស្ត្រហ្នឹងហើយយកមកបោកគេថាមិនបោកអីទេលោកគ្រូបោកអីគាត់បរៀនតាមធម៌ព្រះពុទ្ធសិទ្ធធម៌រៀនតាមចិត្តហើយខាងចិត្តសាស្ត្រហ្នឹងក៏មិនឈ្នះព្រះពុទ្ធដែរធម៌ព្រះពុទ្ធបានបង្រៀនពីការពិតការតកតងអ្វីទាំងអស់គឺតកតងនឹងតាមរយៈពាក្យ6ហ្នឹងតាមការឃើញលឺអីអញ្ចឹងតែគាត់ថាអត់ជឿទៅចាញ់បោកថាខ្ញុំនឹងចាញ់បោកលោកគ្រូហើយចាញ់បោកទៅតែថាកុំឲ្យរៀនអីកុំឲ្យរៀនកុំឲ្យស្ដាប់ធម៌ថាស្ដាប់ចម្រៀងស្ដាប់អីអញ្ចឹងទៅវាស្រួលចិត្តជាងប៉ុន្តែយើងគិតថាអានោះគ្រាន់តែអាណិតគាត់ព្រោះអីឧបនិស្ស័យគាត់អត់តាន់ដល់ដល់ពេលអញ្ចឹងទៅគាត់គិតថាការរៀនធម៌ហ្នឹងគឺជារឿងធ្វើឲ្យគាត់ stress ឲ្យគាត់ពិបាកហើយអញ្ចឹងគាត់ក៏ទប់ស្កាត់យើងមកឲ្យរៀនហើយឲ្យថាឃើញខ្ញុំរៀនម្ដងចេះថាខ្ញុំនឹងចាញ់បោកគេថាហើយលោកគ្រូមានបោកស្អីគាត់មានស្អីមកបោកយើងរៀនហ្នឹងដើម្បីរៀនឲ្យមានចំណេះអញ្ចឹងគាត់ថាកុំជឿសានតិជាហ្នឹងចេះថាអញ្ចឹងក៏លមិនដំបងចេះខឹងក៏ដល់ពេលក្រោយមកបានចេះឃើញថាអាហ្នឹងវាត្រូវជាអកុសលវិបាកយើងត្រូវលឺអញ្ចឹងត្រូវលឺអញ្ចឹងហើយក៏មិនមែនខ្ញុំជាអ្នកលឺដែរគ្រាន់តែថាជាសំឡេងដែលលឺមកប៉ះរួចហើយក៏វារលត់ទៅវិញហើយដល់ពេលឥឡូវយើងការគាត់នៅតែស្ទាក់ធ្វើអញ្ចឹងប៉ុន្តែយើងក៏បានធូរជាងមុនយើងឈប់ខឹងគាត់ហើយគ្រាន់តែនឹកឃើញតាមដឹងថាពេលណាឧបនិស្ស័យគាត់មកដល់ប្រហែលជាគាត់បានអាចរកផ្លូវត្រូវបានរៀនធម៌ពុទ្ធទៅគាត់អាចយល់ជាងមុនតែគ្រាន់តែថាយើងនៅអាណិតគាត់ថាបាបព្រោះយើងដឹងហើយថានិយាយនេះមិនមែនលោកគ្រូគាត់បរៀនពីធម៌ពុទ្ធពិតហើយគាត់ហ្នឹងទៅចោតលោកគ្រូហើយជេរលោកគ្រូចេះយើងអាណិតថាគាត់ហ្នឹងគាត់ដូចថាចិនចាទី2ដែលប្រឆាំងតាំងពីលោកគ្រូនៅជាបុព្វជិតរហូតដល់ឥឡូវសឹកក៏នៅគាត់នៅតែខឹងដឹងថាមានគំនុំស្អីពីណាចាអរគុណ ចាអរគុណច្រើនយ៉ាងចឹងយើងដូចជាមានអត់តន់ឃើញប្រសង់លោកចូលរួមចឹងเนาะឃើញមាននៅក្នុងនេះក្រុមដែរគុណចាស់ប៉ះសិនបើលោកចាស់បានចូលរួមសូមមានបងលោកម្ចាស់ឈូទីនចាតែថ្នាក់ពិធមនិងតបឋានចាឃើញមានប្រសង់ចូលរួមដែរអញ្ចឹងសូមគុណចាស់មុនចូលរួមផងទៀតប៉ះសិនបើអាចគុណចាស់សូមមុនលោកម្ចាស់ឈូទីនទៀតអាចមានឱកាសចូលរួមបានហ្នឹងចាណាបាទខ្ញុំយូរប្រកេណៃមុនទៀតអូខេសូមចម្រើនពរញោមទាំងអស់គ្នាណាដោយសារដឹងថ្ងៃនេះរៀងយឺតតម្លាក់លេងឬក៏យ៉ាងម៉េចដែរឬមកពីខាងអាត្មាណាតម្លាក់លេងមុនម៉ោងចាតែចាស់ទៅចូលដោយសាររកគ្រប់2 3រកអត់ឃើញដល់ចឹងទៅក៏អត់បានដឹងរឿងរ៉ាវដែលញោមចូលមុនហ្នឹងហើយចង់ឲ្យអាត្មាចូលរួមអីខ្លះទៅដោយសារថ្មីណែនាំពនាមបកាយប្រភពឲ្យញាតិញោមបានស្គាល់ហើយខ្ញុំចាំបានសិក្សា
មេរៀនពធអ្វីខ្លះហើយបាននិមន្តចូលមកដល់ថ្នាក់នេះថ្នាក់បរិច្ឆេទទី5បងចា អឺហ្នឹងឯងតកតងជាមួយនឹងមេរៀនព្រះអភិធម្មនេះគឺអាត្មាទៅតែមានឧបនិស្ស័យប្រហែលឆ្នាំហ្នឹងដែរទេ កាលកន្លងហើយដែលគេទៅគឺចាប់តាំងពីបួសមកហ្នឹងគឺมันអាហ្នឹងអាស្រ័យឯការសេពគ្រប់ទីកន្លែងមួយដល់ចឹងទៅយើងក៏ទៅហៅថាប្តីផ្ដួលទៅតាមហ្នឹងអីចឹងទៅវារួមផ្សំកត្តាផ្សេងច្រើនទៀតទៅតែប្រហែលឆ្នាំនេះទេដែលអាត្មាបានប្រស្រ័យក្នុងពុទ្ធសាសនាតទៅជាមួយនឹងជាអភិធម្មក្តីឬមួយជាវិន័យក្តីហ្នឹងគឺបានខ្លះបើប្រៀបកាលពីប្រហែលឆ្នាំមុនអីចឹងទៅគឺវាកាលឲ្យមានពលឺជាងមុនបន្តិចតែប៉ុណ្្នឹងទេហ្នឹងហើយអភិធម្មនេះសោតទៀតហ្នឹងគឺអាត្មាបានសិក្សារៀនសូត្របាននិយាយទៅគឺធ្លាប់សិក្សាបានចាប់ទាំង9បរិឆេទប៉ុន្តែมันបានទលំទលាឬមួយចងចាំអីទាំងអស់អីទៅទេហ្នឹងហើយហើយដល់ពេលបានសិក្សាអភិធម្មអីចឹងទៅហ្នឹងគឺជាងកាន់តែយល់បន្ថែមពីអ្វីដែលយើងធ្លាប់យល់ពីមុនអីចឹងទៅដូច្ចឹងដូចអភិធម្មហ្នឹងគឺញាតិញោមដែលសិក្សារៀនសូត្រហ្នឹងគឺដឹងហើយគឺអត់មាននិយាយអ្វីដែលទៅឆ្ងាយអំពីរូបរាងកាយរបស់មនុស្សយើងហ្នឹងទៅទេទាំងចិត្តទាំងចេតសិកទាំងរូបអីហ្នឹងគឺនៅតែខ្លួនយើងនឹងឯងនឹងដែលចាស់ពីមុនយើងពីមុនអីអាចថាពាក្យហ្នឹងគឺញាតិញោមធ្លាប់ឮដែរថារធរក្នុងបាយរធរក្នុងកាយហើយរបាយឲ្យបើកឆ្នាំងណាហ្នឹងហើយពាក្យហ្នឹងគឺអាចថាធ្លាប់ឮប៉ុន្តែឲ្យយល់អត្ថន័យទលំទលាយពីពាក្យហ្នឹងគឺប្រហែលជាអ្នកយល់ហ្នឹងគឺมันមានចំនួនច្រើនអីទៅទេពេលខ្លះយើងចាប់អារម្មណ៍ទៅរឿងខាងក្រៅច្រើនដល់ពេលយើងមកបានសិក្សាអភិធម្មអញ្ចឹងទៅហ្នឹងគឺសង្កេតមើលចិត្តរបស់ខ្លួនឯងក្នុងគណៈនៃជាកុសលក្តីជាអកុសលក្តីគឺអត់មានអ្នកដតីណាជាអ្នកមកដឹងជំនួសយើងបានទេមានតែយើងទៅដែលច្បាស់ខ្លួនឯងទាំងបុណ្យក៏ដោយទាំងបាបក៏ដោយប៉ុន្តែអាស្រ័យការសេពគ្រប់ការសិក្សាទើបយើងអាចសង្កេតដឹងពីចំណុចហ្នឹងបើសិនជាយើងអត់បាននេះទេគឺប្រកាសជាដើរសួរគេឯថាខ្ញុំធ្វើបុណ្យហ្នឹងគឺបានបុណ្យប្រមាណអីប្រមាណបានតិចឬក៏បានច្រើនអីចឹងទៅដល់ពេលយើងឆ្វេងយល់ពីបុណ្យពីបាបនៅក្នុងចិត្តរបស់យើងដល់ចឹងទៅគឺយើងវិនិច្ឆ័យដោយខ្លួនឯងហើយអត់ចាំបាច់ពីណាមកដាក់ពិន្ទុឲ្យទេគឺយើងដឹងច្បាស់ដោយខ្លួនឯងថាអាការដែលរីករាយក្នុងបុណ្យកុសលកម្រិតណាបើយើងរីករាយខ្លាំងទៅហ្នឹងកុសលហ្នឹងក៏វាច្រើនទៅតាមហ្នឹងទៅបើសិនជាយើងធម្មតាជាប្រភេទឧបេក្ខាអញ្ចឹងកុសលហ្នឹងឯងក៏ស្មើក៏មិនសូវជាមានអីចឹងទៅហើយដល់ពេលយើងទៅទូមនោះរឿងនេះរឿងនោះប៉ុន្តែមុនហ្នឹងគឺចូលមកហ្នឹងគឺតនញោមស្រីដែលថាអីគេបាញ់គេជួយនៅតាមវតុចេដីហ្នឹងកើតទោសៈហ្នឹងហើយពីមុនយើងអាចខឹងដល់អ្នកបាញ់អ្នកអីចឹងទៅដល់ពេលយើងបានសិក្សារៀនសូត្រយល់ដឹងទៅដឹងអាការទុំម្នោះក្នុងអារម្មណ៍ផ្សេងខាងក្រៅចឹងទៅវាជាប្រភេទទោសៈហើយក៏យើងដឹងខ្លួនឯងដែរពេលខ្លះការសម្ដែងតាមទឹកមុខអាហ្នឹងมันប្រកាសថាជារឿងពិតដែរអាការរីករាយអីចឹងទៅប៉ុន្តែផ្លូវចិត្តដែលជួបបញ្ហាផ្សេងមិនថាជាកុសលឬមួយថាជារឿងអីទេគឺយើងដឹងច្បាស់ដោយខ្លួនឯងអញ្ចឹងគឺថ្មលើកទឹកចិត្តញាតិញោមទាំងអស់គ្នាហ្នឹងគឺសិក្សាអភិធម្មនឹងឲ្យបានច្រើនទលំទលាយទៅគឺយើងនឹងកាន់តែស្គាល់ច្បាស់ពីខ្លួនឯងដោយមិនចាំបាច់អ្នកដទៃណាមកស្គាល់ជំនួសយើងជាងយើងខ្លួនឯងស្គាល់ច្បាស់ខ្លួនឯងទេអញ្ចឹងណាបាទនឹងមកចូលរួមប៉ុណ្ណឹងបាទអរគុណប្រពន្ធលោកម្ចាស់ទៀតហើយបានលោកម្ចាស់មានបទពិសោធន៍ច្រើនធ្លាប់បានរៀនចប់9បរិឆេទហើយគឺមានបទពិសោធន៍អាចចូលរួមនៅក្នុងការសិក្សានេះកាន់តែល្អប្រសើរថែមទៀតហើយថាមានអ្នកចេះច្រើនយើងសប្បាយហ្នឹងវែកញែកនៅក្នុងធម៌មិនមែនសប្បាយឆ្លោះគ្នាណាពេលខ្លះចេះច្រើនប្រកែកគ្នាហ្នឹងហើយតែអ្នកចេះច្រើនជួយប្រាប់អ្នកចេះតិចហើយអ្នកចេះតិចជួយប្រាប់អ្នកដែលមិនទាន់សូវចេះហ្នឹងហើយអញ្ចឹងមានអ្នកលើកដៃបន្តទៀតហើយសូមអញ្ជើញចំពោះបុណ្យណាម្ដងសូមអញ្ជើញទៅខ្ញុំគាត់លើកដៃយូរហើយបាទអញ្ចឹងជំរាបសួរលោកគ្រូស្ដាប់ឮគ្រូបាទស្ដាប់បានលោកគ្រូបាទ
ពីមុនអត់ដឹងទេគ្រូអើយរៀនតែធម៌ព្រះអត់ដឹងថាថារៀនពីធម៌ប្រាណដល់អញ្ចឹងទៅរៀនទៅវាគ្រាន់តែបានតែចាំតែមាត់ហើយវាអត់សូវយល់អញ្ចឹងណាហើយដល់ឥឡូវនេះយើងបានស្ដាប់ធម៌ខ្លួនឯងធម៌យល់ហើយដល់ស្ដាប់អាធម៌យល់សម្រាប់ខ្លួនឯងហ្នឹងគឺវាអាចធ្វើឲ្យយើងមានសេចក្តីសុខដែរតែគ្រាន់តែថាយើងត្រូវបានការរិះគន់ពីខាងក្រៅខ្លះដែលគេថាយើងហាក់ដូចជាមានលក្ខណៈដូចថាយើងមិនសូវនិយាយមិនសូវមាត់ឲ្យច្រើនអញ្ចឹងណាបើការពិតអាមិនសូវនិយាយមិនសូវមាត់ហ្នឹងមិនមែនដោយសារយើងរើសអើងទេការពិតទៅដូចជាវាអត់មានពាក្យអីត្រូវនិយាយអញ្ចឹងតែមិនហើយភាគច្រើនគឺយើងដើរទៅច្រើនតែគិតរលឹកអារឿងអ្វីដែលយើងបានរៀនហើយអញ្ចឹងជាតនឹកធម៌អនុអីឡើងវិញអញ្ចឹងអ្វីដែលយើងបានរៀនហើយដើម្បីស្វាត់ជាយក្នុងចិត្តរបស់ខ្លួនឯងកុំឲ្យភ្លេចកុំឲ្យអីចឹងហើយខ្ញុំក៏អត់ដឹងថាបរិច្ឆេទទី5ហ្នឹងហ្នឹងមេរៀនហ្នឹងគេរៀនអំពីអភិធម្មហ្នឹងនិយាយពីអីអាហ្នឹងលោកគ្រូសុំទោសមានសុំសួរអញ្ចឹងពួកខ្ញុំអត់ចេះអត់ដឹងរឿងហ្នឹងបរិច្ឆេទទី5ហ្នឹងខ្ញុំអត់ដែលបានរៀនហ្នឹងមិនដែរគ្រូសុំ ចា សុំជួយ លំអិតចាំលោកគ្រូគាត់អញ្ជើញចូលមកគាត់នឹងលំអិតជូនបងប្អូនទាំងអស់គ្នាស្ដាប់ហើយចានឹងទុកតួនាទីជូនលោកគ្រូចុះឲ្យលំអិតចា សូមជំរា ព្រោះ ប សិត សួ តែ រ អ្នករៀនសិតតែអ្នកអត់ដែលរៀនដូចគ្នាដូចខ្ញុំអត់ដែលរៀនទេអញ្ចឹងឲ្យលំអិតអត់បាន ថាខំរៀនតែបងស្រីអើយខំរៀនច្រើនដែរប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងសញ្ញារបស់យើងចាប់អត់សូវបានប៉ុន្មានដែរទេមានន័យថាដូចលោកគ្រូមុំរតនៈលោកគ្រូរបស់ខ្ញុំដែរលោកគ្រូមុំរតនៈហ្នឹងគាត់ជាតាអាសានិយាយដែរថាកុំឲ្យនិយាយពាក្យថាអត់ចេះប៉ុន្តែយើងរៀនទៅហើយបានប៉ុន្មានយើងយកប៉ុណ្ណឹងតាមឧបនិស្ស័យអញ្ចឹងណាហ្នឹងហើយមានពេលខ្លះខ្ញុំរៀនឆ្លើយសំណួរអីដែរប៉ុន្តែដែលសួរមកភ្លាមហ្នឹងគឺបញ្ញាខ្ញុំតាមអត់ទាន់ ការយល់ដឹងរបស់ខ្ញុំអត់តាមអត់ទាន់អញ្ចឹងតើថាសំណួរដាក់ សាធុលោកគ្រូឥឡូវលោកគ្រូអញ្ជើញចូលហើយសូមគោរពសួរលោកគ្រូ សូមជំរាបគ្រូសូមជំរាបសួរលោកគ្រូលោកគ្រូសាក់ បាទលោកគ្រូធំធ្លាប់ សួរលោកគ្រូ បាទអរគុណច្រើន នមស្ការកណ្ណាគ្រប់ព្រះអង្គគោរពជម្រាបសួរគ្រប់គ្នាបាទនឹងហើយចឹងបានស្ដាប់ការចូលរួមពីសិក្ខាកាមមួយរយៈអត់តន់អស់គ្នាបានកាន់ថាសង្ខេបប៉ុណ្ណឹងសិនហើយបើមានចង់ចែកម្លែកទៀតចាំបន្តទៀតខ្ញុំចូលមកថ្ងៃនេះក៏សាកល្បងកសាកមើលនិយាយហើយទៅស្អែកអាចកើតអត់ព្រោះស្អែកត្រូវជា big class ណា 5ម៉ោងលោកគ្រូស្អែក នឹងហើយនិយាយហើយសម្រាប់ប្រយោគទៀតមើលបើព្រលឹមឡើងវាអត់ធ្វើទុកកទេហើយណាថ្មីហើយនឹងតបឋាននឹងបន្តស្អែកតែបើអត់កើតទេស្អែកនឹងឲ្យតំណឹង ចឹងថ្ងៃនេះចាត់ជាថ្ងៃបើកវគ្គបន្តដែលបន្តហ្នឹងគឺបន្តពីចប់បរិច្ឆេទទី4ទៅបរិច្ឆេទទី4គឺយើងសិក្សាពីវិថីសង្ឃៈនិយាយពីវិថីចិត្តដល់ទៅទី5នេះហាក់ដូចជាផ្ទុយពីបរិច្ឆេទទី4ហៅថាវិថីមុតតសង្ឃៈមានន័យថាជាចិត្តផុតវិថីអញ្ចឹងនៅក្នុងបរិច្ឆេទទី4យើងមិនបាននិយាយពីចិត្តក្រៅវិថីទេតែបរិច្ឆេទទី5នេះគឺយើងនិយាយចិត្តក្រៅវិថីដែលច្រើន
ពាក់ព័ន្ធនឹងភូមិពាក់ព័ន្ធនឹងការបដិសន្ធិរបស់សត្វពាក់ព័ន្ធនឹងកម្មនិងពាក់ព័ន្ធនឹងមរណៈអីផ្សេងដូច្នេះខ្ញុំនឹងធ្វើបទបង្ហាញខ្លះពីបរិច្ឆេទទី5នេះថាតើយើងរៀនពីអី យើងឃើញ screen ខ្ញុំ share ទាំងអស់គ្នាហើយគឺប ចា រិច្ឆេ ឃើ ទ ញ បាទបរិច្ឆេទទី5បរិច្ឆេទនេះគឺជាពាក្យបាលីវាមានន័យស្មើនឹងពាក្យថាវគ្គអង់គ្លេសគេប្រើពាក្យថា chapter នឹងមួយវគ្គអញ្ចឹងនៅក្នុង អភិធម្មទាំង7គម្ពីរហ្នឹងព្រះអនុរុទ្ធាចារ្យលោកបានរួបរួមជាមេបទជាកន្លឹះសិក្សាហ្នឹងមាន9បរិច្ឆេទ គឺតាំងពីបរិច្ឆេទទី1រហូតដល់ទី9 ហើយការដែលយើងសិក្សាបន្តមកនេះគឺទី1គឺយើងសិក្សាចេតសិកនិងចិត្តរួមគ្នាគឺបរិច្ឆេទទី2ទី1បញ្ចូលគ្នាចាត់ទុកថាបាន2បរិច្ឆេទសភៅមួយដែលបានចែកហើយហ្នឹងតបមកក៏បានសិក្សាបរិច្ឆេទទី5ទី6ឈ្មោះរូបបរិច្ឆេទតបមកក៏យើងត្រឡប់មកសិក្សាពីបកណ្ណកបរិច្ឆេទទី3ហើយនឹងវិលមកវិញមកទី4តែចប់ទៅនឹង ឥឡូវនេះយើងសរុបបរិច្ឆេទដែលចប់ហើយហ្នឹងមាន1 2 3 4 6 1 2 3 4 6អញ្ចឹងអស់5ហើយអញ្ចឹងយើងនៅតែបរិច្ឆេទទី5ទី7 8 9ចប់ បានចប់ប៉ុណ្ណឹងទៅខ្ញុំជាបទពិសោធន៍របស់ខ្ញុំគឺងាយក្នុងការដែលយើងទៅសិក្សាបត្រៃបិដកនិងអត្តកថាដោយការអីផ្សេងទៅវាងាយនឹងយល់ទៅដល់អង្គធម៌ ហើយនៅក្នុងបរិច្ឆេទនេះដែលក្នុងសេចក្តីប្រកាសបងប្អូនអាចច្រឡំខ្លះដោយសារមួយរយៈកាលខ្លីហ្នឹងបូកទាំងថ្នាក់ហ្នឹងផងបង្កើត group រៀនហ្នឹង3មាន group ថ្នាក់អភិធម្មថ្មីនិងមក group ទៅ Telegram ហើយ group ក្រុមថ្នាក់សតិប្បដ្ឋានមួយក្រុមទៅហើយ មែនតើទៅថ្នាក់នេះគឺសម្រាប់ថ្នាក់បន្តរហូតមកមិនធ្លាប់បង្កើត group Telegram ទេពីមុន group Messenger ប៉ុន្តែចេះតែមានសំណូមពរថាចង់ចូលរៀនដែរហើយខ្ញុំក៏មិនមាន
ការកត់សម្គាល់ account ឬក៏លេខទូរស័ព្ទអីអ្នកសុំនឹងមិនដឹងប្រមាណគ្នាក៏គិតថាបង្កើតក្រុម Telegram អញ្ចឹងចុះដើម្បីឲ្យពុទ្ធបរិស័ទនឹងងាយក្នុងការចូលមកសិក្សាដោយខ្លួនឯងបាទ ព្រោះជួនកាលមានសទ្ធាគ្រប់គ្រាន់ហើយក៏មានការយល់ដឹងខ្លះហើយចង់មកចូលរួមសិក្សាហើយអត់បានចូលក៏ដូចជាខាតឱកាសអញ្ចឹងទៅក៏ខ្ញុំសម្រេចចិត្តធ្វើអញ្ចឹងទៅបាទ ចឹងនៅក្នុងបរិច្ឆេទទី5នេះឈ្មោះបើពាក្យបាលីមែនទែនគឺវីថៈណាមិនមែនវិថីទេមែនទែនទៅណាប៉ុន្តែយើងប្រើជាខ្មែរមកទៅជាវិថីទៅវាសនុកព្រោះពាក្យខ្មែរកាលណាកបត់ចុងយើងបាក់និយាយទៅជាវិថី នេះជាសង្កហគាថារួបរวมទី1នៅក្នុងបរិច្ឆេទទី5ហ្នឹងថាវិធិចិត្តតវសេនេវੰបវត្តយមុទីរតោបវត្តសង្កហោនាមៈសន្ធិយន្ទានិវុចតេកន្លែងនេះបល័យសរសេរបាន2យ៉ាងហើយសរសេរជាសន្ធិយ៉ាងហើយនឹងទានិចេះក៏បាន តែលោយើងទៅអានសភៅផ្សេងឃើញគេសរសេរអញ្ចឹងក្បួនសន្ធិហ្នឹងអាចសរសេរយ៉ាងនេះបានដោយយកស្រអំមកធ្វើជាណូហើយតួនេះធ្លាក់មកជាជើងវិញហ្នឹងហើយនេះស្រអំនេះវាទៅជាណូអញ្ចឹងมันខុសទេយើងឃើញសន្ធិយ៉ាងទានិក៏មិនខុសសន្ធិយន្ទានិក៏មិនខុសដែរបាទខ្ញុំបញ្ជាក់ក្រែងលោបងប្អូនយើងអានសភៅផ្សេងគ្នាទៅឃើញខុសគ្នាកន្លែងហ្នឹង ទានិហ្នឹងក៏គេកាត់ពាក្យមួយចេញដែរគឺមកពីអ៊ីទានិពាក្យដើមអ៊ីទានិប៉ុន្តែនៅក្នុងជាលក្ខណៈគាថាហ្នឹងកាត់អ៊ីមួយចេញ អ៊ីទានិហ្នឹងគឺប្រែថាឥឡូវនេះឥឡូវនេះអញ្ចឹងប្រែសេចក្តីថាខ្ញុំបានសម្ដែងនៅបរិច្ឆេទទី4ខ្ញុំហ្នឹងគឺមិនមែនខ្ញុំនេះទេគឺព្រះនរោធេចាអញ្ចឹងជាពាក្យរបស់ព្រះនរោធេចាអ្នករចនាគម្ពីរហ្នឹងខ្ញុំបានសម្ដែងនៅបរិច្ឆេទទី4ដែលមានឈ្មោះថាវិថីវិថិសង្កហៈហ្នឹងអញ្ចឹងបងប្អូនយើងកុំឆ្ងល់អីកន្លែងនេះពាក្យដើមគឺវិថិចឹងឯងតែយើងចង់និយាយស្រួលជាភាសាខ្មែរវិថីហ្នឹងអាហ្នឹងតាមតំណើអញ្ចឹងទៅវិថិសង្កហៈដោយសភាពប្រព្រឹត្តទៅរបស់វិថីចិត្តក្នុងប្រវត្តិកាលរួចហើយអញ្ចឹងនៅក្នុងវិថីសង្កហៈគឺបរិច្ឆេទទី4ហ្នឹងគឺយើងនិយាយពីវិថីចិត្តដែលប្រព្រឹត្តទៅនៅក្នុងប្រវត្តិកាលឥឡូវនេះនឹងសម្ដែងនៅបរិច្ឆេទទី5ហ្នឹងដែលមានឈ្មោះថាវិថិលើកតមកវិថិមុតសង្កហៈដែលពោលដោយការប្រព្រឹត្តទៅរបស់ចិត្តក្នុងបដិសន្ធិកាលដូចតទៅនេះអញ្ចឹងយើងដឹងហើយបដិសន្ធិចិត្តមិនមែនជាវិថីចិត្តទេគឺជាវិថីមុតចិត្តអញ្ចឹង
ហ្នឹងហើយអញ្ចឹងតកតួងនឹងការបដិសន្ធិរបស់សត្វហ្នឹងវាពាក់ព័ន្ធភូមិឋានវាពាក់ព័ន្ធកើតដោយអំណាចកម្មអីអញ្ចឹងបាននៅក្នុងបរិច្ឆេទទី5នេះគឺនិយាយដោយពិស្ដារជាងបរិច្ឆេទណាទាំងអស់និយាយអំពីភពភូមិឋាននិងកំណើតសត្វផ្សេងហើយនឹងកម្មដែលឲ្យបដិសន្ធិជាយ៉ាងណាយ៉ាងណីនោះ ដូច្នេះការដែលយើងសិក្សានេះគឺដើម្បីតម្រង់ទិដ្ឋិកុំឲ្យចេះតែរវើរវាយសម័យដោយមិនបានការសិក្សាហ្នឹងវាក្រែងលោយ៉ាងនេះក្រែងលោយ៉ាងនោះយើងសិក្សាទាំងអស់តែម្ដងទោះបីមិនបានពិស្ដារសពគ្រប់បែបយ៉ាងក៏មកល្មមបាទ ពីព្រោះនៅក្នុងគណៈដែលយើងបំពេញសេចក្តីល្អឬក៏ធ្វើនៅអកុសលអីហ្នឹងវាពាក់ព័ន្ធនឹងការជឿនិងការមិនជឿពាក់ព័ន្ធនឹងការជាប់ជំពាក់ផ្សេងប្រាថ្នាភពភូមិឋានយ៉ាងនេះយ៉ាងនោះទាំងដែលមិនច្បាស់ក្នុងចិត្តថាភពភូមិឋានហ្នឹងប្រព្រឹត្តទៅយ៉ាងណាប៉ុន្តែនៅតែមានសេចក្តីប្រាថ្នាទាំងដែលមិនច្បាស់ក្នុងចិត្តហ្នឹងអញ្ចឹងនៅក្នុងវិថីនេះនិយាយភព31ហ្នឹងគឺនិយាយទាំងអស់មួយចែកទៅជាយ៉ាងណាហ្នឹងក៏រៀនទាំងអស់ដែរហ្នឹងនេះមេតិកាចតុកៈគឺមានន័យថាពួកធម៌ពួកមេតិកា4នៅក្នុងបរិច្ឆេទទី5ហ្នឹងគឺមានមេតិកា4ដែលត្រូវសិក្សាតែមេតិកាចតុកៈហ្នឹងហើយយ៉ាងไงថ្ងៃហ្នឹងយ៉ាងហើយក៏បានដឹងថាតើនៅក្នុងបរិច្ឆេទទី5ហ្នឹងនិយាយពីធម៌ប្រមាណគឺនិយាយពី4នេះចតសោភូមិយោចតុពិធាបដិសន្ធិចតារិកម្មានិចតុធាមរណបតិចេតិវិធិមុត្តសង្ឃហេចតារិចតុកានិវេទិតាពានិក្នុងវិថីមុត្តសង្ឃៈក៏បីជ្រាបថាមានចតុកៈ4ប្រការគឺចតុកៈហ្នឹងគឺសំដៅដល់ពួកមេតិកា4ហ្នឹងឯងទីមួយគឺយើងរៀនអំពីភូមិចតុកៈភូមិនេះគឺភូមិឋានរបស់សត្វមិនមែនភូមិចកាជេកភ័យតបែកអីទេគឺភូមិរបស់សត្វនឹងហើយនឹងទី2បដិសន្ធិចតុកៈគឺនិយាយពីការបដិសន្ធិរបស់សត្វនឹងមានការផ្លែកគ្នាយ៉ាងណាហ្នឹងហើយកាលណាបើយើងសិក្សាពីបដិសន្ធិក៏វាត្រូវតែពាក់ព័ន្ធជាមួយនឹងកម្មចតុកៈមានឧបបច្ចវេទនីយកម្មអីជាដើមហ្នឹងនឹងត្រូវរៀនពេលហ្នឹងហើយចឹងពាក្យតែកម្មផលហ្នឹងវាមិនមែនស្រួលយល់ដូចយើងនិយាយមួយម៉ាត់ចឹងទេតើយើងរៀនលម្អិតបើសិក្សាទៅកម្មផលនិយាយកម្មផលវានៅតែក្នុងអំណាចសត្វបុគ្គលហ្នឹងវានៅតែមិនយល់កម្មដដែលដោយដែលព្រះអង្គត្រាស់ថាណដ្ឋិកម្មੰសមੰពលំហ្នឹងមិនមានកម្លាំងអ្វីស្មើកម្លាំងកម្មអីជាដើមហ្នឹងបើនៅតែយល់ថាកម្មហ្នឹងយើងអ្នកធ្វើឬក៏សត្វអ្នកធ្វើអញ្ចឹងមានសត្វហ្នឹងវាខ្លាំងជាងកម្មសត្វអ្នកចាប់ចែងកម្មតែមែនទែនទៅកម្មហ្នឹងក៏ជាអនត្តាជា
សង្ខារធម៌ជាសង្កតធម៌កើតពីបច្ច័យហើយវាក៏ជាតួបច្ច័យ ហ្នឹងហើយអញ្ចឹងមានលក្ខណៈល្អិតល្អន់ច្រើនតទៅមុខទៀតហើយចុងក្រោយគឺមរណបត្តិចតុកៈ អញ្ចឹងអឺក្នុងបរិច្ឆេទទី5នេះកន្លែងភូមិចតុកៈនិងបដិសន្ធិនឹងរៀនទៅរៀងរវើរវាងបន្តិចពីព្រោះសិក្សាលម្អិតលម្អន់ទៅក្នុងអបាយភូមិក្នុងស្ថានសួគ៌ក្នុងអីហ្នឹងនៅក្នុងមហាដីកាអីលោករៀបរាប់ច្រើនណាស់ទៀតក៏ច្រើនខ្ញុំដកមកមិនអស់ទេខ្ញុំរៀនល្មមខ្ញុំយល់ល្មមអញ្ចឹងបាននៅមានពេលវេលាយើងនឹងសិក្សាខ្លួនឯងខ្លះទៀតចង់ដឹងថានរកនោះវាមានប្រមាណយោជអីរៀនទៀតណាតែខ្ញុំកាន់តែនិយាយមកល្មមហ្នឹងហើយអញ្ចឹងបានកន្លែងភូមិហ្នឹងលោកមិនដាក់រៀងបរិច្ឆេទទី1ទេព្រោះរៀនអាហ្នឹងភ្លាមទៅល្វើល្វាយដឹងឯណាឯណីល្វឹងល្វើយប៉ុន្តែកាលណាបើយើងចេះចិត្តចេតសិករូបហើយដល់ពេលយើងមករៀនមិនជាសូវល្វើល្វាយទេព្រោះធម៌ទាំងឡាយហ្នឹងវាកើតពីហេតុវាមិនមែនអ្នកណាអ្នកចាត់ចែងទេហ្នឹងនៅតែធម៌កើតពីហេតុដដែលហើយនៅក្នុងភូមិនេះចែកទៅជា4ទៀតនេះតដ្ឋអបាយភូមិកាមសុគតិភូមិរូបាវចរភូមិអរូបាវចរភូមិចេតចតសោភូមិយោចៈចឹងនៅក្នុងភូមិយើងសិក្សាដំបូងយើងយកភូមិយកមកនិយាយភូមិរបស់សត្វហ្នឹងនិយាយដោយក្រុមមាន4ហ្នឹងមានអបាយភូមិមានកាមសុគតិភូមិមានរូបាវចរភូមិហើយនឹងអរូបាវចរភូមិហ្នឹងហើយអបាយភូមិយើងរាប់ថា1ហ្នឹងគឺយើងរាប់ជាភូមិទេប៉ុន្តែបើយើងចែកទៅវាមាន4បាយភូមិណាក្នុង1ហ្នឹងបើចែកទៅមាន4មានរកប្រែតតិរិឆានអសុរកាយអញ្ចឹងទៅកាមសុគតិភូមិ1ហ្នឹងគឺយើងនិយាយពីឈ្មោះទេ1ហ្នឹងគឺក្នុងការដែលចែកភូមិ4ហ្នឹងប៉ុន្តែបើយើងចែកកាមសុគតិទាំងអស់វាមាន11ឯណោះសំទោស7ហ្នឹងហើយ7ហ្នឹងមានមនុស្ស1សួរ6ហ្នឹងមនុស្ស1ហើយរាប់ទៅមានចាតមហាមានតាបតឹងមានយាមាដុសិតមាននិមានរដីមានបរនិមិតវសវតីអញ្ចឹងទៅហើយសរុប4និង7ហ្នឹងដែលយើងហៅថាកាមាវចរភូមិកាមាវចរភូមិឬហៅថាខ្លីហៅថាកាមភូមិ11ហើយដល់ទៅក្នុងរូបាវចរភូមិអានឹងវាចែកភូមិមួយអញ្ចឹងទៅប៉ុន្តែនៅក្នុងរូបាវចរៈហ្នឹងវាមាន16ភូមិឯណោះដែលត្រូវរៀនត្រូវដឹងហ្នឹងហើយនៅក្នុងអរូបាវចរភូមិមាន4ទៀតអញ្ចឹងសរុបមក4អានេះ11
បូកនឹង16វាទៅជា27នឹង4វាត្រូវជាភពទាំងអស់មាន31ណា31ភព ហ្នឹងហើយនេះគ្រាន់តែសរុបសិនហើយយើងនឹងរៀនមួយទៅហើយនៅក្នុង ភូមិទាំង31ហ្នឹងណាភូមិដែលជាផ្ទះរបស់បឋិជនអឺគឺ4នេះអញ្ចឹងកុំភ្លេចថាភូមិរបស់យើងណាភូមិរបស់បឋិជនយើងឲ្យតែនៅបឋិជនភូមិរបស់យើងអានេះហ្នឹងហើយជាផ្ទះឬថាជាភូមិរបស់យើងអញ្ចឹងយើងនៅមនុស្សតែមិនក៏ថានោះអាហ្នឹងកន្លែងមកសំចតផ្លេតទេតែភូមិដែលបឋិជនរស់នៅជាងគេអានេះដូចជាផ្ទះទៅព្រំទៅអីហ្នឹងទៅម្ដងទេទៅលេងម្ដងទេហ្នឹងហើយចឹងបានយើងសិក្សារៀនសូត្រពធរក្សាសិលអីហ្នឹងគេចេះតែគិតថាមិនក៏ប្រឹងម្លេះអីហ្នឹងណាមានចម្លើយបើគេសួរមិនក៏ប្រឹងម៉ែមិនប្រឹងម៉ែខ្ញុំមានចម្លើយថាបានជាប្រឹងហ្នឹងមកពីចង់ដូរផ្ទះហ្នឹងផ្ទះហងៃអានេះទោះបីយើងនៅនេះមែនឥឡូវយើងនៅសុគតិនេះទេប៉ុន្តែកន្លែងសំចតទេតែផ្ទះរបស់វត្ថុជនពិតប្រាកដនេះអញ្ចឹងបើមិនចង់ទៅផ្ទះវិញមានមែនមិនមានអាដូរផ្ទះមានតែហូរលំនៅថ្មីហ្នឹងហើយលំនៅថ្មីពិតប្រាកដនោះគឺទល់និព្វានអានឹងបានជាលំនៅដែលមិនត្រឡប់មកវិញអញ្ចឹងណាបើមកសាងជំរកនៅម្ដុំនេះអីវាលែងសទ្ធាវៈក៏មិនទៅវិញដែរប៉ុន្តែទៅជួយណាទៅសភាវៈកើតសភាវៈសម្រាប់តែអនាគាមិបុគ្គលហ្នឹងហើយអញ្ចឹងវាគ្មានប្រឹងម្លេះទេប្រហែលយើងហងៃនៅខ្លះអញ្ចឹងគ្មានដល់ប្រឹងណាស់ឡើយទេប៉ុន្តែគ្រាន់តែថាមានពេលដែលប្រឹងហ្នឹងគឺចង់ដូរផ្ទះហ្នឹងហើយអញ្ចឹងនៅក្នុងបរិឆេទទី5ហ្នឹងអញ្ចឹងរៀនពីចតុកៈហ្នឹងហើយតទៅយើងនឹងរៀនពីភូមិមួយអញ្ចឹងថ្ងៃនេះបើកវគ្គក៏ដូចជាវីដេអូទី1តែម្ដងយើងរាប់ពីភូមិឋានមួយទៅបានសប្តាហ៍ក្រោយយើងរៀនមួយហ្នឹងលម្អិតឥឡូវនេះមករាប់ឲ្យស្គាល់កាមាវចរៈភូមិ11មានអីខ្លះចឹងទម្រាំសប្តាហ៍ហ្នឹងយើងចាំអស់ហើយតាសុនិរយោតិរិឆានយោនិបេតិវិសយោអសុរកាយោចេតិអបាយភូមិចតុពិធាហោតិខ្ញុំដកបល័យមកផងឲ្យយើងបានអាននៅវិចេះបល័យខ្លះបណ្ដាភូមិទាំងឡាយនោះតាសក់ហ្នឹងគឺសំដៅដល់នៅក្នុងបណ្ដាភូមិ31ដែលយើងរៀបរាប់អំបញ្ញនេះមិញហ្នឹងអបាយភូមិមាន4គឺហ្នឹង
4គឺទី1នរក1ប៉ុន្តែនៅក្នុង1ហ្នឹងវាចែកច្រើនទៀតដូចខាងលើអញ្ចឹងហើយកំណើតដេរិឆាន1មែនប៉ុន្តែសត្តានិអនន្តាសត្តនិកាយយោអនន្តានិកាយរបស់សត្វយើងស្គាល់មិនអស់សន្ថឹមតែដេរិឆានយើងស្គាល់មិនអស់ផងរាប់មកយើងស្គាល់សត្វបាន100ប្រភេទទេអត់ទេហ្នឹងហើយក្នុងដីហ្នឹងស្គាល់ក៏មិនអស់លើមេឃហើរហ្នឹងក៏ស្គាល់មិនអស់ក្នុងទឹកច្រើនប្រភេទអេបេតិវិសយៈហ្នឹងបេតវិស័យបេតិហ្នឹងប្រែតហ្នឹងហើយមួយអញ្ចឹងប៉ុន្តែចែកទៅមានច្រើនរាប់អស់ដែរតែមានលោករាប់ដោយលើហើយនឹងអសុរកាយអញ្ចឹងដែលយើងប្រើពាក្យថាបាយភូមិហ្នឹងមាន4ហ្នឹងប៉ុន្តែពាក្យថាបាយហ្នឹងយើងមិនប្រើសម្រាប់តែភូមិនរកដេរិឆានប្រែតអសុរកាយហ្នឹងទេជួនកាលយើងប្រើនាំមុខអំពើអីផ្សេងដូចជាពាក្យថាអបាយមុខហ្នឹងន័យផ្សេងហ្នឹងប៉ុន្តែបើយើងប្រើពាក្យថាធ្លាក់អបាយហ្នឹងគឺអបាយភូមិ4នេះឯងតិចទៀតទៅយើងនឹងរៀនឲ្យយល់ទោះបីតែពាក្យថាអបាយហ្នឹងមានន័យថាម៉េចយើងនឹងរៀនលម្អិតលម្អន់តទៅទៀតកុំគ្រាន់តែនិយាយតាមយល់យើងនិយាយឫសគល់ពាក្យមួយឲ្យវាច្បាស់តែម្ដងហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងសរុបមកវិញថារៀនបរិច្ឆេទទីប្រមាណបរិច្ឆេទទី5ហ្នឹងហើយក្នុងបរិច្ឆេទទី5ហ្នឹងហាក់ផ្ទុយពីបរិច្ឆេទទី4ត្រង់ដែលនិយាយពីវិថីមុត្តសង្ឃៈហើយរឿងដែលត្រូវនិយាយហ្នឹងគឺមាន4ចំណុចនេះភូមិបដិសន្ធិកម្មមរណៈហើយនៅក្នុងភូមិបាញ់មិញហ្នឹងចែកដោយសរុបហ្នឹងមាន4អបាយភូមិកាមសុគតិភូមិរូបាវចរៈភូមិអរូបាវចរៈភូមិហើយនៅក្នុងកាមភូមិហ្នឹងមាន11តែក្នុង11មានអបាយភូមិ4នេះហើយកាមសុគតិ7នេះមនុស្សសាចាតមហារាជិកាតាវតង្សាយាមេតសិតានឹមមេនរតិបរនិមិតវសវត្តៃចេតិកាមសុគតិភូមិសត្តវិធាហោតិហ្នឹងហើយកាមសុគតិមាន7ភូមិគឺមនុស្សភូមិអញ្ចឹងយើងរងហើយនៅក្នុងទុគតិភពឬក៏នៅក្នុងសុគតិភពគឺនៅក្នុងសុគតិភពហ្នឹងរងថ្ងៃជាមនុស្សហ្នឹងដូចយើងជូនពរអ្នកស្លាប់ថាសូមបានទៅកាន់សុគតិភពគឺដំណើរល្អគតិនេះប្រហែលថាដំណើរសុនេះល្អដំណើរក្នុងទីនេះគឺដំណើរនៃបដិសន្ធិដោយល្អគឺក្នុងសុគតិភពមានន័យថាมันជាសម្បត្តិមួយដែលបដិសន្ធិជាមនុស្សឬទេវតានឹងឯងគឺមនុស្សសុភូមិមួយចាតមហារាជិកាទេវតាជាន់ទី1តាវតឹងយាមេតុសិតាយើងហៅថាដុសិត
ហើយនឹងមានរដីហើយនឹងបរៈនិមិត្តបសៈវតីភូមិស្ដេចមាដែលតែងតែផ្ចាញ់ព្រះអង្គគឺនៅក្នុងឋានទី6នេះទេវតាធំជាងគេចុះពីព្រំមកហ្នឹងហើយប៉ុន្តែដោយសវឹងនឹងសិទ្ធិអំណាចទឹករបស់ខ្លួនឯងដែលវាខ្លាំងជាងគេហ្នឹងក៏ធ្វើឲ្យចិត្តបាបកើតឡើងរហូតមករារាំងព្រះសម្មាសម្ពុទ្ធជាញឹកញាប់ព្រោះតែកាលណាមនុស្សសត្វទេវតាអីបានស្ដាប់ធម៌យល់ដឹងទៅគេមានខ្លួនឯងជាទីពឹងទៅខ្លួនឯងនឹងវាដាក់អាណានិគមលើគេអត់បានម្ល៉េះហើយបានជាចេះតែរារាំងព្រះសម្មាសម្ពុទ្ធតាំងពីថ្ងៃបួសតាំងពីថ្ងៃមុនត្រាស់ចឹងបានថាយើងអីស្អីវរទេវតាហ្នឹងមិនដឹងថាទេវតាដែលយើងពឹងហ្នឹងមិនដឹងមានសម្មាទិដ្ឋិអត់លោតទេវតាយើងពឹងហ្នឹងជាមិច្ឆាទិដ្ឋិស្រេចបាត់ហ្នឹងហើយអ្វីត្បិតថាព្រះអង្គសម្ដែងពីទេវតានុសតិហ្នឹងមិនមែនឲ្យយកទេវតាជាទីពឹងទេគ្រាន់តែរលឹកឃើញសរសើរបុណ្យគេប៉ុណ្ណឹងគេមានសម្បត្តិគេមានអាយុវែងគេមានអានុភាពអីអីហ្នឹងគឺដោយអំណាចគេមានបុណ្យមានអីចឹងហ្នឹងហើយចឹងថ្ងៃនេះថ្ងៃបើកវគ្គទេប៉ុន្តែមានរឿងច្រើនដែរដែលត្រូវចាំណាចាំហ្នឹងហើយចឹងនៅក្នុងកាមសុគតិហ្នឹងមាន7ហ្នឹងនេះគ្រាន់តែសរុបថាសាបណ្ណាយមេកាតសវិធានិវិធាបៈកាមេហ្នឹងហើយកាមកាមេមេកាអានឹងមកពីបណ្ណាយ៉ាងនិងអេកាទសវិធាបៈប៉ុន្តែគេសរសេរជាប់គ្នាឡើយនេះប្រអមហ្នឹងវាមកជាមួនេះកាមាវចរៈភូមិច្ឆេវៈកង្ខੰកិច្ចតិភូមិទាំង11ដូចពោលមកហើយនេះរួមមកហៅថាកាមាវចរៈភូមិឬហៅថាកាមភូមិហ្នឹងហើយអញ្ចឹងយើងរៀនទៅវាចំណេញអញ្ចឹងឧទាហរណ៍ថានៅក្នុងធម្មទេសនាឬក៏នៅក្នុងមេរៀនផ្សេងហ្នឹងយើងនិយាយពីចិត្តនិយាយពីចេតសិកនិយាយពីរូបអញ្ចឹងចែកទៅថាវាជាកាមាវចរៈចិត្តឬក៏កាមាវាកើតនៅក្នុងកាមាវចរៈភូមិអីអាហ្នឹងឬក៏និយាយពីភូមិរបស់សត្វគេហៅថាបុគ្គលនឹងបដិសន្ធិនៅក្នុងសុគតិភូមិជាមនុស្សឬទេវតាអីចឹងទៅយើងដឹងថាអូនៅក្នុងភូមិនឹងចឹងប៉ុន្តែពាក្យភូមិហ្នឹងវានិយាយមានពីរទេវាមានភូមិរបស់ចិត្តហើយនិងភូមិរបស់សត្វភូមិរបស់ចិត្តវាមាន4ដែរតែយើងរាប់កាមភូមិរូបាវចរៈភូមិអរូបាវចរៈភូមិលោកកតរៈភូមិផ្សេងហ្នឹងភូមិរបស់ចិត្តចេតសិកហ្នឹងហើយតែភូមិរបស់សត្វនេះគឺយើងរាប់ទីឋានដែលបដិសន្ធិហើយបន្តទៅទៀតទៅថ្ងៃនេះថ្ងៃឃុំរោងហ្នឹងសិស្សឃុំរោងបន្ទាប់ពីកាមាវចរៈភូមិទៅគឺរូបាវចរៈភូមិ
ហ្នឹងហើយមកពីរូបៈនិងអវចរៈភូមិហ្នឹងហើយភូមិដែលប្រព្រឹត្តទៅក្នុងរូបក្នុងន័យថា បុគ្គលដែលបដិសន្ធិដោយការសម្លឹងរូបជាអារម្មណ៍កើតជាឈានទៅបានបដិសន្ធិដោយអំណាចរូបាវចរៈឈានហ្នឹងនៅក្នុងភូមិហ្នឹងហៅថារូបាវចរៈភូមិព្រហ្មបរិសច្ជាព្រហ្មបរោហេតាមហាព្រហ្មាចេតិបឋមឈានភូមិ ចឹងបឋមឈានភូមិនៅក្នុងព្រំហ្នឹងវាមានជាន់ផ្សេងគ្នាតាំងពីបឋមឈានភូមិឡើងទៅនៅក្នុងបឋមឈានភូមិមាន3មានព្រហ្មបរិសច្ជាភូមិព្រហ្មបរិស័ទបើនិយាយទៅដូចរាសអញ្ចឹងបរិស័ទហ្នឹងគឺបរិស័ទហ្នឹងឯងចន្ទាបជាងគេព្រំចន្ទាបជាងគេគឺព្រំបរិស័ទហ្នឹងរួចទៅបានព្រំបរោហេតាគឺព្រំថ្នាក់បរោហិតគឺថាដូចមន្ត្រីគៀកស្ដេចអញ្ចឹងរួចទៅបានមានមហាព្រហ្មាព្រំដែលធំជាងគេនៅក្នុងបឋមឈានភូមិហ្នឹងបាទហើយធំយ៉ាងម៉េចហ្នឹងវាតើយើងទៅសិក្សាអំពីអាយុនិយាយពីមាត្រនិយាយពីឋានអាហ្នឹងមិនយើងកាន់តែច្បាស់ហើយបន្តទៅទៀតនៅក្នុងទុតិយឈាននោះបរិត្តាភាអបមានាភាអាភសរាចេតិទុតិយឈានភូមិចឹងនៅក្នុងទុតិយឈានភូមិមាន3ដែរមានបរិត្តាភូមិបរិត្តាបើបរិត្តៈប្រហែលតូចហ្នឹងក៏ធំជាងមហាព្រហ្មវិញដែរប៉ុន្តែគឺតូចជាងពីរនេះព្រោះមហាព្រហ្មវិញធំខ្លាំងប៉ុន្តែធំនៅក្នុងបឋមឈានភូមិនេះទុតិយឈានភូមិហើយនឹងអបមានាភានឹងគឺព្រំដែលមានពន្លឺប្រមាណមិនបានហ្នឹងហើយនឹងអាភសរាភូមិធំជាងគេហើយដល់នៅក្នុងតតិយឈានភូមិបរតសុភាអបមាណសុភាសុភកន្ហាចេតិតតិយឈានភូមិក្នុងតតិយឈានភូមិមាន3ដែរគឺបរតសុភាអបមាណសុភាហើយនឹងសុភកន្ហាបាទខ្ញុំរាប់ឲ្យអស់ត្មងទៅភូមិហ្នឹងចាំសប្តាហ៍ក្រោយយើងនឹងរៀនលម្អិតមួយតែម្ដងហើយនៅក្នុងព្រំចតុតឈានមាន7វេហបលាអសញ្ញសត្តាសុទ្ធាវាសាចេតិចតុដ្ឋឈានភូមិតិរូបាវចរៈភូមិសោលសវិធាហោតិចឹងក្នុងចតុឈានភូមិមាន7មានវេហបលាមានអសញ្ញសត្តភូមិហើយនឹងបូកនឹងសុទ្ធាវាសភូមិ5ចឹងយើងបូកចូលគ្នាមកបឋម3ទុតិយ3តតិយ3 3 ដង 9
9 បូកនឹង2នេះ11 11បូកនឹងសទ្ធាវៈ5ទៅជា16ហ្នឹងឯងដែលហៅថារូបព្រំ16រូបព្រំ16ហ្នឹងហើយនេះគឺគ្រាន់តែចែកបន្ថែមនៅក្នុងសទ្ធាវៈ5ហ្នឹងមានអវិហា អតប្បា សត្យាសា សត្យាសី អកនិដ្ឋា ចេតិ សទ្ធាវេសភូមិ បញ្ចវិធាហោតិហ្នឹងហើយ ចឹងក្នុងសទ្ធាវៈភូមិ5ហ្នឹងមានអវិហាភូមិ អតប្បាភូមិ សត្យាសាភូមិ សត្យាសីភូមិអក្សរនេះវាជាប់គ្នាបន្តិចនិងអកនិដ្ឋាភូមិអញ្ចឹងហៅថាសទ្ធាវៈ5សទ្ធាវៈ5ហ្នឹងមាន5ហ្នឹងចុងបញ្ចប់ភូមិនេះគឺអរូបាវចរៈភូមិមាន4អាកាសានញ្ចាយតនៈភូមិវិញ្ញាណញ្ចាយតនៈភូមិអកិញ្ចញ្ញាយតនៈភូមិនេវសញ្ញានេសញ្ញាយតនៈភូមិចេតៈអរូបភូមិចតុពិធាហោតិ អរូបបាវចរៈភូមិមាន4គឺអាកាសានញ្ចាយតនៈភូមិ1វិញ្ញាណញ្ចាយតនៈភូមិ1អកិញ្ចញ្ញាយតនៈភូមិ1នេវសញ្ញានេសញ្ញាយតនៈភូមិ1អញ្ចឹងសប្តាហ៍ក្រោយយើងនឹងចាប់ផ្ដើមរៀនលម្អិតពីអបាយភូមិទៅហ្នឹងហើយអញ្ចឹងកិច្ចចាប់ផ្ដើមមានប្រមាណប៉ុណ្ណឹងឯងខុំរងហ្នឹងខុំរងយើងចាំបដើទៅចាំមិនអស់ក៏យើងនៅតែរៀនម្ដងមួយដដែលទេហ្នឹងតែគាត់ថាអឺនៅក្នុងចតុកៈ4ហ្នឹងរៀនពីភូមិបដិសន្ធិកម្មមរណបត្តិហើយទៅចែកដល់31មិញចែកអានេះចែកអាទី1នេះហើយតទៅយើងនឹងរៀនពីអាហ្នឹងសប្តាហ៍ក្រោយបាទមិនទៅកលេងខ្ញុំស្ដាប់ច្បាស់តែច្បាស់អីលោកគ្រូបាទតែមើលនិយាយហើយយប់នេះមិនទៀតបងហងង ជំរាបសួរលោកគ្រូលោកគ្រូកន្លែងទំព័រទី4មិញអបាយភូមិយើងរាប់ចូលកាមភូមិណាហេតុអីលោកគ្រូបាទពីព្រោះអារម្មណ៍ដែលជាកាមព្រោះភូមិហ្នឹងនៅក្នុងភពហ្នឹងវាពេញបបោទាំងអស់អត់មានបាត់ណាមួយផងវិថីចិត្តអីប្រព្រឹត្តទៅទាំងអស់បានជាខ្ញុំសួរអញ្ចឹងវាព្រោះអីលោកគ្រូលោកមុនខ្ញុំតែងតែលើកគេថាទេវតាហ្នឹងជាអ្នកលេងកាមដូច្នេះខ្ញុំសង្កល់ថាកាមហ្នឹងតើតាមានអារម្មណ៍សប្បាយអញ្ចឹងដល់អបាយភូមិអារម្មណ៍ដូចជាឈឺតាចិត្តហ្នឹងដូចជាឈឺរហូតលោកគ្រូទុក្ខវេទនារហូតអញ្ចឹងលោកគ្រូពាក្យថាកាមារម្មណ៍សូម្បីអារម្មណ៍មិនជាទីប្រាថ្នាក៏ហៅថាកាមារម្មណ៍ដែរចាលោកគ្រូបាទហើយមួយទៀតអបាយភូមិនោះយើងអាចប្រើជំនួសពាក្យទៅជាទុគតិភូមិលោកគ្រូបាន
ហៅទុគតិភូមិក៏បាន ពីព្រោះមនុស្សយើងហ្នឹងរាប់ជាសុគតិហើយអីតែក្រោមហ្នឹងយើងរាប់ជាទុគតិបានលោកគ្រូ បានយើងហៅទុគតិភព ចាលោកគ្រូអរគុណហ្នឹងហើយខ្ញុំអស់សំណួរឯងលោកគ្រូឯងខ្ញុំតបធរណិកាលោកម្ចាស់មុននេះបន្តិចដែលថាខ្ញុំលើកម្មជ្រួចហ្នឹងកើតទោសៈមិនមែនខឹងទេទៀនលើភឹងទៅឆ្លងកាត់តាមសោតវិញ្ញាណហើយវាទៅជាភ្ញាក់លោកម្ចាស់ភ្ញាក់នោះក៏រាប់ចូលទោសៈដែរកុំច្រឡំថាខឹងទៀនផ្សាយចេញទៅថាយើងអត់ពេញចិត្តនឹងកម្មវិធីទៀនមិនខឹងទេទៀនព្រោះដល់ភ្ញាក់នោះក៏រាប់ចូលទោសៈដែរទៀន ភឹងទៅយើងអត់បានមានសតិទៅអាហ្នឹងហើយជាទោសៈទៀនកណ្ដាលអស់សំណួរអរគុណលោកគ្រូ បាទកងដេទីន unmute ចុច3ដងមកចេញចា៎នេះខ្ញុំសូមនមស្ការគុណចាស់គ្រប់អង្គជំរាបសួរលោកគ្រូបងជាថ្មីម្ដងទៀតចាលោកគ្រូកន្លែងមេរៀនយើងថ្ងៃនេះតកតងទៅនឹងវិធីមុតសង្ឃៈហ្នឹងយើងមើល structure ទៅមានពាក់ព័ន្ធជាមួយភូមិមានបដិសន្ធិមានកម្មនិងមរណៈអញ្ចឹងថាតើមេរៀនហ្នឹងតកតងទៅនឹងចិត្តផុតវិធីហ្នឹងណា ដែលនិយាយអំពីវិធីមុតសង្ឃៈហើយនឹងបដិច្ចសមុប្បាតហ្នឹងតើមានសម្ព័ន្ធជាមួយគ្នាយ៉ាងណាដែរពីព្រោះបើយើងនិយាយអំពីបដិច្ចសមុប្បាតហាក់បីដូចជាមាន4ហ្នឹងនៅក្នុងនឹងដែរអញ្ចឹងសូមគ្រូបងជួយបំភ្លឺបន្ថែមកន្លែងនេះអំពីសម្ព័ន្ធនៃពីរហ្នឹងណាចាសូមអរគុណ បដិច្ចសមុប្បាតយើងរៀននៅក្នុងបរិឆេទដូចជាទី8វានៅតែនិយាយពីចិត្តចេតសិករូបអញ្ចឹងប៉ុន្តែសំខាន់លោកបដោតថាឧទាហរណ៍ដូចជាភពភូមិឋានអញ្ចឹងគាត់និយាយយកបញ្ញត្តិច្រើនឧទាហរណ៍ថាឥឡូវយើងនិយាយពីអបាយសត្វចុះអបាយសត្វអ្វីត្បិតថា សំដៅសំខាន់ទៅលើចិត្តដែលធ្វើបដិសន្ធិនឹងជាចិត្តក្រៅទ្វារក្នុងអបាយភូមិ4ប៉ុន្តែពេលរៀបរាប់ទៅរៀបរាប់តែក្នុងប្រវត្តិកាលដែរហ្នឹងដូចជាសោយទុកយ៉ាងនេះសោយទុកយ៉ាងនោះមានអាយុប៉ុណ្ណេះមានអាយុប៉ុណ្ណោះអីចេះចុះទៅវាយកសัตว์ហ្នឹងយកមកនិយាយអញ្ចឹងសัตว์ហ្នឹងវាអត់មានជាតួបរមត្តទេជាតួបញ្ញត្តិឃើញទេប៉ុន្តែបញ្ញត្តិទៅលើអីបញ្ញត្តិទៅលើបរមត្តដើមបើសិនជានិយាយតែមកក្រែកបដិសន្ធិបានដឹងបានអីរៀបរាប់ទេវាមានទុកណាមកសោយអត់មានប៉ុន្តែក៏វាអត់មានលើសអីពីបដិច្ចសមុប្បាតដែរព្រោះនៅក្នុងហ្នឹងនិយាយពីតិចទៀតទៅនិយាយពីបដិសន្ធិចតុកៈហើយនឹងកម្មចតុកៈហើយកាលណានិយាយពីបដិសន្ធិកៈចតុកៈហ្នឹងក៏វានៅក្នុងភវបច្ចយាជាតិហ្នឹងឯងក្នុងបដិច្ចសមុប្បាតឬក៏នៅក្នុងសង្ខារបច្ចយាវិញ្ញាណហ្នឹងឯងមាននៅណាឆ្ងាយអត់មានណាសង្ខារជាកម្មវិញ្ញាណជាបដិសន្ធិហើយនឹងនាមរូបគឺកម្មច្ចរូបនិងចេតសិកដែលសម្បយុទ្ធជាមួយនឹងបដិសន្ធិវិញ្ញាណហ្នឹងបាទអត់មានឆ្ងាយគ្នាទេរាល់ធម៌ទាំងអស់នៅក្នុងបដិច្ចសមុប្បាតហើយនឹងនៅក្នុងអរិយសច្ចធម៌ហ្នឹងឯងបាទអូនរ៉ាន់សូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកគ្រូជម្រាបសួរបងប្អូនយើងក្នុងបន្ទប់សិក្សានេះឃើញនៅក្នុងទំព័រ8មុននឹងសួរសំណួរឃើញទំព័រ8គឺអក្សរខុសមួយលោកគ្រូ បាទឃើញទុតិយ
នឹងឃើញដាក់អក្សរខុស អូខេអរគុណខ្ញុំឃើញបាទ ចាហ្នឹងហើយហើយសំណួរហ្នឹងគឺអត់តាន់មាននៅក្នុងមេរៀនទេដោយសារមេរៀនហ្នឹងថ្មីដែរផងដែរសម្រាប់ខ្ញុំព្រោះអត់ដែលបានធ្លាប់សិក្សាពីមុនមកប៉ុន្តែក៏ធ្លាប់បានសិក្សាខ្លះពីភូមិដែរប៉ុន្តែអត់តាន់បានលម្អិតតែសំណួរគឺកើតមានទៅលើបងប្អូនយើងដែលគាត់ឆ្ងល់ហើយគាត់សួរខ្ញុំហើយខ្ញុំមិនតាន់ដាច់ស្រេចគាត់ចង់សួរសំណួរសួរថាតើការឆ្ងល់ដោយគាត់ឆ្ងល់ថាតើគាត់ធ្វើបុណ្យដែលបញ្ជូនទៅឲ្យអ្នកដែលស្លាប់ទៅហើយហ្នឹងតើបានដល់អ្នកនឹងអត់គាត់សួរថាតើនេះជាវិជ័យកច្ឆាឬមួយក៏ជាវិជ័យកច្ឆាបដិរូបកៈ វាតាមកម្រិតនៃការយល់របស់មនុស្សទៀតបើសង្ស័យធัวកើតពីហេតុឧទាហរណ៍ថាអឺសត្វទាំងឡាយដែលសំគួរអនុមោទនាបានហ្នឹង មិនដឹងថាអាចអនុមោទនាបានដូចព្រះអង្គថាមែនអត់ផងអាហ្នឹងវិជ័យកច្ឆាមែនទេប៉ុន្តែបើឆ្ងល់អញ្ចេះឆ្ងល់ថាបុណ្យយើងធ្វើហើយតែយើងមិនជ្រះថ្លានៅក្នុងពាក្យពោលរបស់ព្រះអង្គទេថាសត្វដែលឧបបាទិកកំណើតនឹងអាចអនុមោទនានៅកុសលនឹងប៉ុន្តែមិនដឹងថាគាត់បានអនុមោទនាឬអត់អានឹងមិនចាត់ជាវិជ័យកច្ឆាជាអកុសលទេហ្នឹងព្រោះវាមិនដឹងមែនព្រោះអត់មានណាប្រាប់តែមិនមែនទៅសង្ស័យក្នុងធម៌ដែលព្រះអង្គសម្ដែងទេបាទដូចយើងផ្ញើលុយតាមធនាគារអញ្ចឹងណាធ្វើគ្រប់លក្ខខណ្ឌហើយគាត់ថាមិនដឹងថាបងនោះបានដឹងឬអត់ថាខ្ញុំផ្ញើលុយទៅតែមិនមែនសង្ស័យនឹងចរន្តធនាគារដែលគេផ្ញើទេអត់ទេបាទប៉ុន្តែបើយើងអត់ទុកចិត្តតាំងពីចរន្តផ្ញើនឹងមិនជាផ្ញើទៅដឹងដល់ម្ដងជាធ្វើអាហ្នឹងដែលយើងសង្ស័យតាំងពីដើមចឹងវាមានពីរវាទាញមកនៅក្នុងធម៌កើតពីហេតុបើមិនឆ្ងល់នៅក្នុងធម៌កើតពីហេតុទេវាមិនមែនជាវិជ័យកច្ឆាទេហ្នឹងហើយដូចជាទីមួយយើងច្បាស់ថាកុសលហ្នឹងគឺពិតជាធម៌ល្អមែនហ្នឹងហើយពពុសត្វដែលមានកម្មល្មមដូចជាពពុប្រែតម្យ៉ាងដែលអាចអនុមោទនាបានហ្នឹងព្រោះគាត់ខ្វះខាតសេចក្តីសុខចឹងទៅគាត់នឹករលឹកដល់ញាតិទៅគាត់ឃើញញាតិដែលធ្វើសេចក្តីល្អឲ្យដល់អ្នកមានសិលហើយបំពេញសេចក្តីល្អនឹកគាត់ចឹងទៅគាត់ជ្រះថ្លាចឹងវាយើងយល់ថាបើគាត់ដឹងគាត់ជ្រះថ្លាបើគាត់ជាអនុមោទនាមយៈបុណ្យហ្នឹងកើតដែរចំពោះចិត្តរបស់គាត់ប៉ុន្តែសំខាន់យើងមិនដឹងថាគាត់ដឹងឬអត់ឆ្ងល់ថាវាមិនដឹងថាគាត់ដឹងអត់អានេះមិនមែនវិជ័យកច្ឆាក្នុងមោហៈមូលចិត្តទេហ្នឹងហើយដូចយើងឆ្ងល់ក្នុងន័យធម៌អញ្ចឹងណាឆ្ងល់ពាក្យណាមួយអញ្ចឹងទៅពាក្យហ្នឹងប្រែមកចេះវាប្រែខុសទៅអាហ្នឹងមិនមែនជាវិជ័យកច្ឆាទេមិនប៉ុន្តែវាអត់ច្បាស់ថាមិនដឹងមួយណាព្រោះវិជ័យកច្ឆាវាជាអកុសលមែនទេហ្នឹងហើយបើដេកបារម្ភដឹងថាម៉ែអញបានទទួលអត់ទេអាហ្នឹងវាបារម្ភរឿងផ្សេងអាចទៅជាទោសៈមូលចិត្តអីខ្វល់ខ្វាយអីញ៉ៃញ៉ៃច្រើនវិញហ្នឹងបាទអញ្ចឹង
មើលឃើញថាវាជាវិជ្ជាកិច្ឆាឬអត់វាទល់តែកើតឡើងធ្វើឲ្យធ្វើឲ្យកុសលហ្នឹងកើតអត់រួចទេដូចសង្ស័យក្នុងរឿងថាមិនដឹងបានទទួលអត់ដឹងធ្វើទៅអីទេឃើញទេវាទៅជាចឹងប៉ុន្តែបើជ្រះថ្លាហើយនៅតែធ្វើដោយព្រះអង្គសម្ដែងថាបើទោះជាពួកញាតិទទួលមិនបានអនុមោទនាមិនបានអ្នកឲ្យទានមិនអត់ផលនៅតែជ្រះថ្លាធ្វើធម្មតាយ៉ាងហើយក៏យល់ថាកុសលគឺជារឿងល្អដែលត្រូវធ្វើឃើញទេហ្នឹងហើយយ៉ាងហើយក៏បានបំពេញកុសលជាតក្ខណាទានហ្នឹងហើយពេលយើងធ្វើទានចំពោះអ្នកមានសិលហ្នឹងហៅថាតក្ខណាទាននៅពេលដែលយើងឧទ្ទិសចំពោះបុព្វការីឬក៏នរណាម្នាក់ហ្នឹងយើងថែមពាក្យមួយទៀតថាតក្ខណានុបទានហ្នឹងអញ្ចឹងបើពួកគាត់មិនបានអនុមោទនាយើងនៅតែសម្រេចបាននៅតក្ខណាទានដដែលបាទប៉ុណ្្នឹងបាទសកផានីឃើញលើកដៃអញ្ចឹងអូនស៊ីច័ន្ទម៉ៅមុនចាសូមគោរពលោកគ្រូមិញអត់ឃើញអានម៉ូតទៅម៉ូតបានលោកចាស់លោកគ្រូ ចាទៅបើញូជូនគាត់លោកគ្រូ សូមគោរពលោកគ្រូហើយសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គនិងសូមគោរពធម្មញាតិទាំងអស់លោកគ្រូខ្ញុំអត់សួរអត់ឆ្ងល់ក្នុងមេរៀនទេប៉ុន្តែខ្ញុំសូមសួរលោកគ្រូតាក់ទងនឹងភពឋានទាំងអស់ហ្នឹងនៅក្នុងបត្រៃបិដកគួរមើលនៅក្នុងបត្រៃបិដកភាពប្រមាណដែរលោកគ្រូ សួរម្ដងទៀតខ្ញុំអត់បានស្ដាប់លោកគ្រូមិញគាត់សួរថាភពឋានដែលយើងរៀនហ្នឹងតើមើលនៅក្នុងបិដកមួយណាដែរលោកគ្រូបាទមែនតែនទៅនៅក្នុងបិដកមិនបាននិយាយល្អិតល្អន់មួយខ្សែទេហើយពាក់ព័ន្ធនឹងប្រសូតផ្សេងអញ្ចឹងបានត្រូវការសិក្សាច្រើនដូចជានៅក្នុងពួកសង្យុត្តពួកអីហ្នឹងមាននិយាយច្រើននៅក្នុងមជ្ឈិមនិកាយក៏មាននិយាយប៉ុន្តែវាអត់មានមក collection ឲ្យវាចប់សពគ្រប់ដោយការរួបរวมហ្នឹងអញ្ចឹងបានព្រះអនុរុទ្ធាចារ្យហ្នឹងលោករួបរวมមកឲ្យយើងស្រួលរៀននៅក្នុងមក collection ហ្នឹងមកឧបសូតនៅតំណេះបន្តិចនៅតំណោះបន្តិចនៅជាដកនៅខ្លះទៅនៅពួកមជ្ឈិមនិកាយនោះខ្លះទៅនៅក្នុងច្រើននៅក្នុងពួកសង្យុត្តនិកាយតែมันមានលំដាប់លំដោយដូចយើងរៀនហ្នឹងអូនសៀចាំមក បាទជម្រាបសួរលោកគ្រូខ្ញុំមានសំណួរឆ្ងល់ថាតាមមេរៀនដែលយើងកំពុងរៀននេះវាដូចប្រៀបទៅនឹងថាយើងរៀនពីភូមិសាស្ត្រគឺថាបើខ្ញុំរៀនពីអាមេរិករៀនពីអូស្ត្រាលីរៀនពីញូហ្សេឡង់អីចឹងរៀនពីពួកអឺរ៉ុបពួកអាស៊ីអីផ្សេងហ្នឹងថាយើងតែគេហ្នឹងវាបែបណាចឹងគឺមានសេដ្ឋកិច្ចមិនប្រព័ន្ធសុខាភិបាលអីហ្នឹងហើយការដឹកជញ្ជូនជីវភាពរស់នៅការងារគេធ្វើអីវាដូចគ្នាទៅចឹងអត់លោកគ្រូហើយដូចពេលលក្ខណៈថាដូចក្នុងវិទ្យាសាស្ត្រខ្ញុំរៀនទៅគេថាផែនដីវាគុំនឹងផ្ទុះអីចឹងលោកគ្រូហើយដល់ពេលផ្ទុះហ្នឹងទៅតើពួកមនុស្សហ្នឹងអត់កើតនៅក្នុងពេលអន្តរកាលហ្នឹងពួកមនុស្សអត់មានពួកសត្វអីហ្នឹងអត់មានដល់ពេលអញ្ចឹងទៅកើតនៅណាទៅឬក៏អាចទៅនៅក្នុងយានក្នុងអីលោកគ្រូហើយមួយទៀតខ្ញុំរាល់ថ្ងៃខ្ញុំយកផលលោកគ្រូមកផុសពីបិលឹកដែលខ្ញុំអានដូចជាជីវិតត្រូវការធម៌ឃើញរស់អីហ្នឹងសភៅអីគេ
ហ្នឹងខ្ញុំយកមកផនហ្នឹងអត់អីណាលោកគ្រូខ្ញុំដាក់ secret ឲ្យគេចូលមើលព្រោះអានទៅវាទទួលប្រយោជន៍ហើយចង់ចែកម្លេចឲ្យម៉ាក់ប៉ាគាត់ឃើញអញ្ចឹងលោកគ្រូហើយបងប្អូនមិត្តភក្តិអីអរគុណច្រើនលោកគ្រូ អត់អីទេរឿងសភៅយកទៅផ្សាយអីអត់អីទេបាទអឺភពភូមិឋានហ្នឹងក៏លោកបានរៀបរាប់ឲ្យយើងដឹងថាពួកគេរស់នៅរបៀបម៉េចគេមានអាហារបែបម៉េចគេមានអាយុប្រមាណអីចឹងទៅប៉ុន្តែវត្ថុបំណងហ្នឹងគឺឲ្យឃើញថាអ្វីគ្រប់យ៉ាងហ្នឹងវាប្រព្រឹត្តទៅតាមហេតុរបស់វានោះទៅតាមបច្ច័យរបស់វានោះវាមិនមានអ្នកណាជាអ្នករៀបចំឧទាហរណ៍ដូចយើងរៀនពី Derrichan ចុះឧទាហរណ៍ថាចន្លេនវាមានដីជាអាហារអញ្ចឹងទៅគោវាមានស្មៅជាអាហារអញ្ចឹងទៅទ្រង់ទ្រាយរៀងរើវាយ៉ាងម៉េចអញ្ចឹងទៅអាយុវាប្រហែលប្រមាណអញ្ចឹងទៅប៉ុន្តែយើងឲ្យដឹងតែប៉ុណ្្នឹងឯងវាមិនមានអីតែរៀនទេវតាយើងខ្លាចជាទេវតាតែហ្មងហ្នឹងក៏វាមិនមែនដែរហ្នឹងតែគាត់ថាយើងឲ្យដឹងថាពពួកសត្វទាំងអស់ក្នុងត្រៃភពហ្នឹងវាមានការរស់នៅតាមបច្ច័យរៀងខ្លួនអញ្ចឹងវាអត់មានអីចម្លែកទេប៉ុន្តែការដែលយើងមិនបានដឹងហ្នឹងវាចេះតែភ្ញាក់ផ្អើលភាពអស្ចារ្យចេះអស្ចារ្យចុះដល់ហើយទៅគ្រាន់តែខ្មោចហ្នឹងក៏យើងគោរពដែរតែយើងវាអត់ដឹងដល់យើងអត់ដឹងពីតម្លៃខ្លួនឯងជាមនុស្សក្នុងសុគតិភពហ្នឹងយើងបែរទៅជាទៅវ័នទាថ្វាយបង្គំខ្មោចអរិយអ្នកតាទៅវិញអាហ្នឹងមកពីអីមកពីអត់ដឹងហើយសិក្សាឲ្យដឹងថាសត្វទាំងអស់សើមានទុក្ខរៀងខ្លួនហ្នឹងក្នុងសុគតិភពហ្នឹងក៏វាខណ្ឌទុក្ខតិចជាងអបាយភូមិតែប៉ុណ្្នឹងដែលថាអត់ទុក្ខគ្មានអញ្ចឹងនឹងសិក្សាឲ្យដឹងថាសត្វហ្នឹងរស់នៅដោយអាហារបែបម៉េចមានអាយុយ៉ាងម៉េចបន់ជាបច្ច័យតតែយ៉ាងម៉េចដើម្បីអីដើម្បីសម្អាតនៅទិដ្ឋិរបស់យើងដែលយើងទីមួយការជាប់ជំពាក់ក្នុងភពរបស់យើងហ្នឹងម្នាក់ហ្នឹងហើយម្យ៉ាងទៀតគិតអីមិនឃើញជាថាមានអតិទេពឯនេះនោះបកកើតចឹងទៅប៉ុន្តែយើងសិក្សាពិភពភូមិឋាននិងបច្ច័យឲ្យកើតហ្នឹងឲ្យឃើញថាសត្វទាំងឡាយប្រព្រឹត្តទៅដោយអំណាចកម្មនឹងឯងបាទលោកគ្រូសូមសួរមួយលោកគ្រូសូមនិយាយសួរលោកគ្រូចេញតែបាទលោកគ្រូបាទលោកគ្រូខ្ញុំសូមសួរមួយលោកគ្រូសភៅដែលមេរៀនលោកគ្រូបរៀនហ្នឹងពាក់ព័ន្ធនឹងសភៅលោកគ្រូដែលបានចងក្រងមុនខ្ញុំមើលអាហ្នឹងរាល់ថ្ងៃលោកគ្រូចិត្តសឹក52លោកគ្រូបាទនឹងមែនលោកគ្រូអត់ទេអាហ្នឹងរៀនហើយចិត្តសឹក52ហ្នឹងរៀនរួចហើយមេរៀននៅក្នុង YouTube ហើយនេះអាហ្នឹងបរិឆេទទី1និងទី2បញ្ចូលគ្នាដែលចិត្តសឹកនឹងចិត្តហ្នឹងណាហើយនេះបាទ5បាទអញ្ចឹងសូមដូចការលោកគ្រូការរំលឹកគុណដូចជារៀងរាល់ថ្ងៃសៅរ៍ការថ្វាយការជូនចំពោះអ្នកតាដូចជាតែជីវរៈបរោះលោកគ្រូអានឹងចូលជាអបិយជំនឿដែរជូនអីគេជូនអីការថ្វាយអីដែលយើងសំដែងជាការតែនៅក្នុងន័យរំលឹកគុណលោកគ្រូប៉ុន្តែជីវរៈបរោះដូនតាសម័យអង្គរអញ្ចឹងលោកគ្រូអញ្ចឹងចាត់ទុកថាជាមច្ឆទិដ្ឋិឬក៏ជាអបិយជំនឿដែរលោកគ្រូអត់ទេបើសិនជាយើងដឹងគុណមែនជាកុសលតាឧទាហរណ៍ថាយើងនឹកគុណអ្នកតាឃ្លាំងមឿងក៏ដោយនឹកគុណស្ដេចជ័យវរ្ម័នទី7ក៏ដោយដាក់តាំងរូបដាក់ថ្វាយផ្កាគោរពបូជាគុណក្នុងន័យថាលោកបានបូជាកម្លាំងកាយកម្លាំងចិត្តដើម្បីប្រទេសជាតិដើម្បីប្រជាជនដោយការនឹកគុណអញ្ចឹងមានអីកុសលតែហ្នឹងមានទេប៉ុន្តែបើចាត់ចូលជាមិច្ឆាទិដ្ឋិហ្នឹងគឺត្រង់ដែលដាក់ផ្កាទៅសុំសេចក្តីសុខមកវិញគិតថាលោកអាចនៅជួយយើងចេះអញ្ចឹងអាហ្នឹងបានជាមិច្ឆាទិដ្ឋិតែបើត្រឹមតែមករលឹកនឹកគុណដូចយើងថ្វាយអង្គមព្រះរាល់ថ្ងៃអញ្ចឹង
ដោយសេចក្តីជ្រះថ្លាដាក់ផ្កាដាក់ភ្ញីអីដោយសេចក្តីជ្រះថ្លាដោយយល់ថាព្រះអង្គបានសន្សំបារមីប្រឹងលះរបស់គ្រប់យ៉ាងសំបីជីវិតដើម្បីបាននៅធម៌ហ្នឹងមកចែកយើងហើយក៏នឹករលឹកគុណព្រះអង្គថ្វាយបង្គំទៅជាកុសលណាមែនទេប៉ុន្តែ បាទ ដែល លោកគ្រូ ការទិដ្ឋិហ្នឹងសូម្បីតែថ្វាយបង្គំព្រះក៏ដោយយល់ថាព្រះអង្គនៅនឹងចាំឲ្យសុខយើងរហូតដល់យកខ្សែកមកពាក់ថាព្រះអង្គការពារយើងណាអាហ្នឹងដែលជាមិច្ឆាទិដ្ឋិនោះវាមិនមែនជាការដឹងគុណ បាទលោកគ្រូអរគុណ បាទ លេង ជំរាបសួរលោកគ្រូជំរាបសួរជំរាបសួរលោកគ្រូនមស្ការលោកម្ចាស់គ្រប់អង្គលោកគ្រូខ្ញុំមានសំណួរមួយមិញលោកគ្រូនិយាយថាទេវតាមានទិដ្ឋិដែរអញ្ចឹងទេវតាទាំង6ភូមិហ្នឹងមានទិដ្ឋិហើយនិងសមាទិដ្ឋិហ្នឹងដូចមនុស្សយើងមនុស្សលោកយើងដែរអញ្ចឹងហ៎ ដូច ហើយ គ្នា ចូលបើអញ្ចឹងលោកគ្រូអញ្ចឹង បាទដូចគ្នាហ្នឹង អញ្ចឹងនិយាយពីគុណធម៌អញ្ចឹងទេវតាខ្លះគុណធម៌មិនស្មើនឹងអរិយបុគ្គលដូចជាសោតាប័នផង អឺ មែនទេ បាទនិយាយរួមទៅនៅក្នុង កាមសុគតិ7ហ្នឹងសម័យកាលដែលសម្បូរអ្នកមានគុណធម៌ខ្ពស់ជាងគេបំផុតគឺមនុស្សហ្នឹង អូ ទៅ ចា ធ្វើជា ហើ ប្រ យ ពុតកើតហ្នឹងគឺមនុស្សហ្នឹងទេវតាណាធ្វើប្រពុតកើតប៉ុន្តែគាត់ថាទេវតាក៏អាចសម្រេចមគ្គផលបានដែរសោតាសកទានាគារហូតដល់ព្រះអរហន្តអញ្ចឹងណា ចា បាទហើយក៏មានទេវតាពីលដែរដូចតែមនុស្សអញ្ចឹង អូអូខេមួយទៀតលោកគ្រូខ្ញុំចង់សួរថាសត្វដីរច្ឆានហ្នឹងគឺសត្វនៅលើផែនដីយើងទាំងអស់ហ្នឹងហ្មងលោកគ្រូ នៅលើផែនដីក្នុងផែនដីក្នុងទឹកក្នុងអីលើអាកាសលើអីទាំងអស់ ចុះហេតុអីនៅក្នុងប្រវត្តិរបស់ព្រះពុទ្ធក្នុងមួយជាតិខ្ញុំអត់ដែលឮនិយាយពីប្រវត្តិដែរពាក់ព័ន្ធសត្វដូចជានៅក្នុងដីហើយនៅក្នុងទឹក អឺមានតែមានជាតិខ្លះព្រះអង្គកើតជាត្រីកើតជាអីដែរ អូផែខ្ញុំអត់មានបានស្ដាប់ ដល់ ចាចាសំណួរខ្ញុំមានប៉ុណ្ណឹងអរគុណលោកគ្រូ បាទបាទ មុនលោកម្ចាស់ចឹង អឺចម្រើនពរលោកគ្រូហើយញោមទាំងអស់គ្នា ខ្មែរអត់មានសំណួរអីទេប៉ុន្តែចង់សួរលោកគ្រូថាពេលលោកគ្រូបរៀនអញ្ចឹងទៅថាចង់សុំឡាយបន្តបានឬលោកគ្រូអត់លើលោកគ្រូអត់លើ មុនចុះទៀតអត់អីទេណា អរគុណច្រើនលោកគ្រូ សាធុ អញ្ជើញសុជាតា នាងខ្ញុំសូមនមស្ការចំពោះអីគុណម្ចាស់គ្រប់ព្រះអង្គជម្រាបសួរលោកគ្រូនិងបងប្អូនធម្មញាតិនាងខ្ញុំមានសំណួរមួយឆ្ងល់យូរដែរលោកគ្រូតាក់ទងជាមួយនឹងពាក្យថាកម្មអ្នកចាត់ចែងមិនដឹងថាខ្ញុំកម្មយកខុសឬក៏យ៉ាងម៉េចទេខ្ញុំចេះតែយល់ថាសប្តាហ៍ថ្ងៃនេះក៏យើងមានកម្មជាអ្នកចាត់ចែងដែរដូចថាយើងអត់ចង់ខឹងទេប៉ុន្តែបច្ច័យវាគ្រប់ក៏ខឹងទៅប៉ុន្តែតាក់ទងមួយពាក្យមួយទៀតដែលគេសំដៅទៅលើអ្នកចិត្តស្លាប់ដែលមានកម្មចាត់ចែងថាអ្នកនឹងនិមិត្តឃើញអីអញ្ចឹងណាលោកគ្រូខ្ញុំដូចជាអត់តន់យល់កន្លែងហ្នឹងហើយចង់បានការបកស្រាយពីខាងលោកគ្រូដើម្បីកត់ទុកអរគុណច្រើនលោកគ្រូ បាទមែនទែនទៅធម៌ទាំងឡាយកើតពីហេតុនេះវាមិនមែនមានតែកម្មមួយទេវាមានកត្តាច្រើនក្នុងការដែលឲ្យសម្រេចប៉ុន្តែគ្រាន់ថាកម្មហ្នឹងវាជាធម៌ដែលឲ្យផលកើតផលដែលជាតួវិបាកណា ហើយដូចចិត្តយើងខឹងអីចឹងវាមិនមែនពាក់ព័ន្ធតែកម្មពីមុនមួយទេវាពាក់ព័ន្ធនឹងអារម្មណបច្ច័យនៅក្នុងពេលហ្នឹង អារម្មណបច្ច័យនៅក្នុងពេលហ្នឹងវាមានអត្ថន័យជាច្រើនណាស់ដែលយើងអាចសម្រេចបាន ហើយក៏មានន័យថាយើង
ឬក៏ពាក់ព័ន្ធនឹងកម្មបច្ចុប្បន្នហ្នឹងគឺការធ្វើទុកក្នុងចិត្តដោយមិនដោយយោនិសោមនសិការៈហ្នឹងដែលនិយាយឲ្យអស់ហ្នឹងគឺថាធម៌ទាំងឡាយកើតព្រោះហេតុនិយាយឲ្យអស់និយាយចឹងនិយាយកើតទៅពីកម្មមួយម៉ាត់និយាយអត់អស់ហើយពីព្រោះគណៈយើងដេកលក់អីហ្នឹង អត់មានកម្មប្រព្រឹត្តទៅទេមានតែផលរបស់កម្មអីចឹងដូចព្រះអរហន្តលោកអស់កម្មហើយកម្មបច្ចុប្បន្នហ្នឹងលោកលែងមានហើយមានតែវិបាកមានតែកិរិយាអញ្ចឹងទៅប៉ុន្តែបើនិយាយឲ្យអស់មកគឺថាធម៌ទាំងឡាយមានហេតុទៅកើតឡើងអាហ្នឹងនិយាយតែមួយម៉ាត់ត្រូវមកហ្នឹងហើយមានហេតុទៅកើតឡើងឬធម៌ទាំងឡាយជាអនត្តានិយាយអញ្ចឹងគឺត្រូវមួយម៉ាត់គឺត្រូវទាំងអស់មកអនត្តាក្នុងទីហ្នឹងគឺជាសំដៅទៅដល់សង្កតធម៌ព្រោះយើងមិនបានរាប់និព្វានចូលទេបុថុជនយើងសង្កតធម៌គឺធម៌វាកើតមានបច្ច័យរបស់វាទៅកើតឡើងឧទាហរណ៍ដូចក៏ខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យជាតាំងអាយុមិនវាមិនជាវាមានហេតុឲ្យឈឺយ៉ាងណាទោះបីនៅនិយាយពេលហ្នឹងបាញ់និយាយដល់អ្នកចិត្តស្លាប់ណាបាក់គិតមុននឹងខ្ញុំនិយាយទៅថាតើពាក្យអីចេញទៅទៀតអ្នកទាំងអស់គ្នាអត់ដឹងឥឡូវខ្ញុំបិទមាត់បន្តទៀតខ្ញុំនិយាយអី No one knows អត់មានអ្នកដឹងមែនទេប៉ុន្តែពេលខ្ញុំនិយាយទៅហើយចង់កែប្រែបានទេចង់កែប្រែកុំនិយាយអញ្ចឹងនិយាយចេះវិញបានទេអត់ទេតែលឺមិនគឺអញ្ចឹងបច្ច័យឲ្យវាចេញអញ្ចឹងហើយបច្ច័យវាចេញអញ្ចឹងវាលន់មកអញ្ចឹងបច្ច័យគ្រប់ឲ្យលឺអញ្ចឹងនឹងឯងដែលធម៌ទាំងឡាយជាអនត្តាដែលមិននៅក្នុងអំណាចបុគ្គលណាទេចឹងណាហ្នឹងហើយនឹងយើងត្រូវសិក្សាច្រើនទៀតហើយបរោះមែនទៅនោះគឺបរោះធម៌កើតពីហេតុហ្នឹងចិត្តក៏នឹងកាន់តែមានលំនឹងកាន់តែស្រាលកាន់តែធូរហ្នឹងគឺក៏ស្របពេលដែលយល់ធម៌ទាំងឡាយកើតពីហេតុហ្នឹងឯងកើតពីហេតុហើយធម្មតារបស់វាអញ្ចឹងឯងតែគ្មាននរណាបង្កប់បញ្ជាទេចឹងបានសិក្សាពុទ្ធវចនៈមួយនោះគឺសិក្សាឲ្យយល់បំណងថាព្រះអង្គចង់បរៀនរឿងអីកុំតន់គិតថាត្រូវធ្វើម៉េចកាលណាបើយើងសិក្សាតាមលក្ខណៈធម្មជាតិចិត្តនឹងបានធូរស្រាលតាមបែបធម្មជាតិដែរឧទាហរណ៍ថាកូនក្មេងកើតមកក៏អត់បានគិតថាបន្តទៀតអញត្រូវធ្វើម៉េចក៏អត់បានគិតបន្តទៀតអញត្រូវធ្វើម៉េចទេគាត់មើលតែស្អីដែលគាត់ឃើញគាត់មើលតែស្អីដែលគាត់ឮហើយគាត់ខំថាគាត់ខំផ្ដោតទៅលើយើងហ្នឹងយើងនៅជុំវិញហ្នឹងដូចដំបូងឡើយយើងប្រាប់ឲ្យកូនហៅប៉ាប៉ាក្មេងហ្នឹងអត់តន់គិតថាប៉ាប៉ាមានន័យថាម៉េចទេគឺគ្រាន់តែរៀនថាតាមប៉ាប៉ាប៉ុន្តែពេលគេជាអល់នេះប៉ាប៉ានេះប៉ាប៉ាណាអាការយល់ដឹងវាមកតាមនឹងម្ដងតិចអញ្ចឹងនៅពេលដែលក្មេងដេកក្មេងនឹងអត់គិតឃើញថាអញត្រូវដើរមិនទេគាត់ប្រឹងរើបំរាស់មិនផ្អៀងខ្លួនឲ្យទៅរួចទេដំបូងឡើយឃើញគាត់ទៅតាមលក្ខណៈធម្មជាតិរបស់គាត់ដែរនេះអត់បានខ្វល់ថាបន្តិចទៀតអញត្រូវដើរមិនក្មេងអត់បានគិតដល់ហ្នឹងនេះឯងគេហៅថាការរីកចម្រើនតាមលក្ខណៈធម្មជាតិហ្នឹងហើយឃើញអ្នកទៅស្ដាប់ធម៌ព្រះអង្គខុសពីយើងឥឡូវយើងឥឡូវចេះតែគិតធ្វើម៉េចមុនរៀនឲ្យចេះត្រូវទៅប្រតិបត្តិធម៌មិនត្រូវមិនមើលអ្នកទៅស្ដាប់ព្រះអង្គមានណាទៅសួរពីរឿងប្រតិបត្តិហើយគឺគេទៅចង់ស្ដាប់ថាតើព្រះអង្គចង់និយាយអីគេឲ្យយល់អាហ្នឹងតាដូចយើងម្នាក់យើងកាលយើងពីក្មេងយើងមិនដែលគិតថាតើថ្ងៃក្រោយអញនឹងនិយាយយ៉ាងម៉េចទេយើងអត់ដែលគិតអញ្ចឹងទេយើងខំបដោតថា
គេកំពុងនិយាយហ្នឹងគេនិយាយអីដើម្បីឲ្យយល់តាហ្នឹងប៉ុន្តែទិន្នន័យវាចូលមកច្រើនឡើងឥឡូវណានិយាយអីក៏យល់ដែរការស្ដាប់ពាក្យរបស់អ្នកត្រាស់ដឹងហ្នឹងដូចគ្នាអញ្ចឹងគឺត្រូវខំស្ដាប់ឲ្យយល់នៅបំណងថាព្រះអង្គនិយាយរឿងអីហ្នឹងនិយាយរឿងអីមួយឲ្យយល់រឿងហ្នឹងអាហ្នឹងឯងហៅថាជាការសិក្សាដែលជាបច្ច័យនៃការបដិបត្តិតែមួយថ្ងៃមនុស្សខ្ជិលរៀនហ្នឹងខ្ជិលរៀនពាក្យព្រះអង្គមួយចង់ទៅរបដិបត្តិតែហ្មងដូចក្មេងហ្នឹងមិនតន់ចេះកន្លប់ចង់ទៅចេះដើរអញ្ចឹងណាអត់តន់ចេះកន្លប់អត់តន់ចេះផ្អៀងមកចង់ទៅចេះរត់អញ្ចឹងណាខ្ញុំឆ្លើយយ៉ាងវែងបន្តិចឆេងមានអីចាជំរាបសួរលោកគ្រូសុំសំណួរខ្លីៗលោកគ្រូ បាទ ដឹងកកលោកស្រួល លោកគ្រូនៅកន្លែងលោកគ្រូមានប្រសាសន៍ថាអបាយអបាយភូមិយើងអាចហៅថាទុគតិភូមិក៏បានដែរលោកគ្រូកន្លែងហ្នឹង បាទ ចាហើយសំណួរមួយទៀតលោកគ្រូមិនមានប្រសាសន៍ថាពេលដែលយើងរៀនពីមេរៀនហ្នឹងទៅវាធ្វើឲ្យរវើរវាយហ្នឹងក្នុងន័យមិនដែរលោកគ្រូសូមលោកគ្រូជួយបកស្រាយច្បាស់កន្លែងហ្នឹង រវើរវាយនៅក្នុងន័យថានៅពេលដែលយើងអត់តន់បែងចែកបរមត្ថនិងបញ្ញត្តិច្បាស់ណាហ្នឹងហើយកាលណានិយាយភពភូមិឋានដំបូងវាមានខ្លួនឯងអូអញបើធ្លាក់ទៅអញ្ចេះទៅវាម៉េចបើទៅអញ្ចេះទៅអញ្ចឹងអញត្រូវទៅកើតឯនេះអញក៏កើតនោះដោយអំណាចទិដ្ឋិប៉ុន្តែនៅពេលដែលយើងបានមានទុនខ្លះហើយយើងនិយាយពីភូមិឋានរបស់សត្វហ្នឹងយើងនិយាយទៅដល់តួបដិសន្ធិហ្នឹងហើយនឹងការវិវត្តទៅរបស់សត្វក្នុងប្រវត្តិកាលព្រោះកម្មជាបច្ច័យហ្នឹងវាអត់មានល្វើល្វាយអីច្រើនហ្នឹងក៏ឃើញតែសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មឯងចឹងណាតែបើយើងអត់មានទុនបរមត្ថខ្លះនិយាយពីរូបប្រាជ្ញដេរិឆានសុរកាយមនុស្សទេវតាទៅវានៅក្នុងអត្តានៅក្នុងតួខ្លួនហ្នឹងមិនទៅកើតនឹងវាមិនទៅបង្កើតចងល់ច្រើនទៀតរហូតឃើញនៅក្នុងលទ្ធិដ៏ច្រើនសាសនាដ៏ច្រើនហ្នឹងនិយាយពីនរកនិយាយពីសួគ៌ដែរប៉ុន្តែវាព្រួយបារម្ភរឿងខ្លួនឯងហ្នឹងត្រូវកើតយ៉ាងម៉េចណាអ្នករៀបចំឃើញទេត្រូវគោរពព្រះណាទៅយកចិត្តព្រះណាយកទៅដាក់ឋានសួគ៌មិនគោរពព្រះធៈតលៈនរកអីចេះចោះទៅជារឿងផ្សេងវាអត់បានឃើញការប្រព្រឹត្តទៅក្នុងភពទាំងអស់ហ្នឹងគឺវាវិលទៅតាមកម្មវត្តដាក់និងវិបាកវត្តដាក់ហ្នឹងវាអត់ដឹងអាហ្នឹងអញ្ចឹងបានលោកគ្រូត្រូវការឲ្យអ្នកសិក្សាហ្នឹងត្រូវមានគ្រឹះអភិធម្ម ហ្នឹងហើយកាលណាមានគ្រឹះអភិធម្មទោះបីចង់និយាយពីនរកនិយាយទៅនិយាយពីប្រែតនិយាយទៅនៅតែសត្វលោកប្រព្រឹត្តទៅតាមកម្មដដែលឃើញទេគុណលោកគ្រូ វាអត់មានមកបារម្ភខ្លាចមកបច្ចេកបញ្ចូលនៅនេះថាធ្វើបុណ្យចេះកើតនេះធ្វើបុណ្យរស់កើតនោះតែគេចេះអភិធម្មគេចេះគេដឹងហើយកើតណាអីគេដឹងហើយតែអកុសលវាកើតច្រើនបាច់មកបញ្ចូលថាខ្ញុំកើតឋានសួគ៌ឬខ្ញុំដឹងហើយចាអរគុណច្រើនលោកគ្រូច្បាស់ បាទតោខ្ញុំសម្រាប់ថ្នាក់ថ្ងៃស្អែកខ្ញុំសម្រាប់យកកម្លាំងកបន្តិចសិនបើព្រឹកឡើងនេះវាមិនអីទេធូរជាងហ្នឹងទៅខ្ញុំទៅបរៀនពូត្រូវទៅបរៀនផ្ទាល់បាទបើអត់កើតទេមានសម្រាប់ទៀតចឹងគោរពនមស្ការលានិងជម្រាបលា អរគុណ